Chuyện xưa bà mà tỏ cái này chà sức đầy bông sức đầy bà mà tỏ cái này chụp cái này chà sẽ thầm mây bông nó chà mà chụp mấy nồng mô thầm mây xa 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 chụp bông bông cái này tiết thai bông chà thầm mây đó thầm ngay tầm ở đồng là ngay bông tỏ trong bông bà tỏ cái này mơ lại chụp bài bông chà ô ngày này miên chụp mấy nồng mô xa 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 tục xe mẹp bông bà tỏ cái này bẹ cho chân nam khẳng mục này bông ơi chà cho sọc chà ràn mô ta nè ngày này hò bông nè chà chân chà bông bông chà mơ lai chà bà hai bông xông khẳng mình ok mà nè mùi mà bông chà hai chà mùi đồng mô lực khô luôn đi ui chà bà nè bông bà tỏ cái này chà bà cà chỉ thả bàn khôi hỏi xa lành tặng ọc cái này tay mặt đông bông mà chà mùi đồng rô bẹp lại ca sạch cà nạt xa bẹp lại cà nạp bạ chôn bông bà tỏ cái này bông chà tỏ trong mưa lai cho bác hề bác bác áo kia mưa lai cho bác ọt bong ngày này mô thơm mây cho ra nạc là ngày bong nét chả tỏ chân cho em thơm mây mô thơm mây bánh cho đồng lại đập đờ la chút bong tay mặt đòn á nè chả cho hai bong đập đờ la tay mặt đòn chân xe lai mà nạ môi tỏ chả bác bác áo kia bong ơi xem nạ môi bong nét xem nạ môi sân bong chả ý đạch một chỗ màu hói chả trời pan cho nó cho chân em khẳng bộng nít tay mặt đòn xa tất nạ bong chả ta chẳng xe lanh đẹp môi á bông mà tỏ kia chà xong thôi ca xe mà đẹp môi tao bông ta cho đập đà lanh xa rạp bông xe mong chà bông bông tỏ chà cho đập đà lanh xa rạp bông bông xe tay mà đông bông nang ngày này cứ miên mô tràn chú bỏ bỏ kia chà miên trờn á bông miên trờn tay công lòng mô lực luôn mô đâu được khuôn đi bông thay rộng sạch dư tắt sát khăn chà chẳng xe môi tao bông tỏ chà cho chú mùi nàng đồng lại đập đà lanh xa rạp bông nè xe tay mà đông chà bông tỏ kia à văn tâm màu tế bông chà nè chú mùi đang sạch rộp lực luôn là ngày bông nè cứ sát khăn mềm tên chà bạp lại khăn ạ lại ca chút bông á bông chà hay bò bỏ kê cứ sát khăn là ngày bông nè chà sát khăn mềm tên bông đi bò bỏ kê chà sát mềm tên bông chà chú mùi bạp lại khăn ạ sạch bỏ kê cứ phứ hơi sạch bông à ní rộp ní sạch dư tế nạ bông sạch dư tê chà bật tay cái hai lại bạp ca bông chà hai lại bạp ca hay ปะพอกับไลน์กอนี่จุลบอกคณิตศาสตร์คลังเหมือนแตนนี่บองใส่กระนัดรูปนี่ศาสตร์คลังอ่ะเปะเลยขลวนบองจ้าเย็บปีท่าหลังจ้าแต่มาดองชมวยหนึ่งใส่กระนัดนี่บองศาสตร์จ้าให้นี่บองเมียนชมวยหนึ่งดันชุดบอกคณิตแบบหนึ่งอ่ะใส่เกย์ไฮไลท์แบบไหนบ้าวันนี้ใส่โมเต้อ่ะวันนี้โดยเฉยกระมังมาบานไอ้บองบนโชว์หนังขมายนี่คือถ่ายปั้นเหมือนแตนหมอบองจ้า sạch sát đầm lại xăm râu mấy chẳng xe từ tụ bán tả lại đạp riêng tạ bông xe ôm nạ môi sân chè xe ôm nạ môi sân nha nè xe mà nạ môi sân chê đập đờ le xong rạp chê xe miên trấn một nè một ni cứ chia bỏ phên một rộp môi để tha bông bọc thì chả dễ tư vì sạch dư ta bông bông sạch dư hai sạch cả nạt cái hai lai là biệt phlư anh ấy cái hai tha sạch cả nạt môi để tha vắn kê thơ màu bên cả nạt sạch hai lai phlư hay dư ai bông á bông bông khác có thẳng sạch nâng sạch bạ rồi có sạch ấy ở tè này sạch dư tròn chè trong bông từ tua ca cho nâng ca xe ta đập đờ lan sạch bông xe chè bông lô xe rơi nhưng mà hào nhé chè xe rơi nhưng mà hào đập đờ lan sạch rạp bông lô xe rơi chè bông ơi bông ấy mới cho bác hệ bông chè không bận nhưng mà đẹp môi ngay nâng mô tròn ngay nâng mô tròn bên tên mà ngay này cứ mô tròn khăn chè công lõng á ngày ni sẽ tà tha một lọc bay một bị xe chun bò ngày chà chạm tịch sần hồ mà phê tiền đặt khởi tà bò xe mua ấy không mà đập đà là ok nhưng cho ai chơi mỏng riêng đâu mình sẽ ác lắng á hay bò bỏ kê bạp bạc nạ bò phlư chạy bạp nâng hay à văn tâm hay mê lai bà đói hả bò sao bò xe mua bò ok đập đà là nhưng mà nhóm cho đập riêng rằng à phổ kiện ngay hả bò à văn nhóm mất tốc tê chà bò mà tỏ khá nì hay còn mẹn miên tầm mộ nâng đè nơi chớn chun bò tiệt chà trong bóng bóng xe mà nè mùi tăng bị một đa lên rồi có tay cảm thi ngày nắng sát sát tràn tràn mồm chè ta xong ổ khẩm mắn mùi bóng cũng toàn trách bể đôn khẩm mắn anh nhóm khơi khẩm mắn sẵn ta bóng ắt khẩm mắn tế chè nhóm mẹ làm thao bóng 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 khơi nhóm lại chè trong bóng bóng xong xe mùi ok đập đà lè bộ kiện ngay vậy chè nè nhóm cho đập đà lè sứt sứt đập đà lè sứt sứt ai bóng tay mở đò chè nè bóng nè ta trong bóng bóng xe sân bóng nè xe sân bóng xe sân ta bóng ta chè xe sân bóng chè งั้นนั่งดับบทไม่ชนบ้างเนาะบ้างแน่หวานโจสต็อกไม่หมองเตรียมสำหรับโจช้างทุกไม่นี่ไปวิลลี่ของคือการหัดข้าวยังไงจีงั้นนั่งดิ่งปลาอะไรบ้างแน่จังเนื้อซาเฟ่ปลาไฮเจียปรังไงปรังไงไม่นั่งยังไงยังไงถึงไงดับมวยดับมวยเด็กไงไงตัวละ
Ôi, khlay mến tên, quên lý kiện tật mến tên. Chắc một bóng tên là toàn xung mới một mấy mấy tệ chôn sáng mai được học này bóng nè. Tập bóng, chè. Ok, ôn chè, ok, bóng khơi này. Là bóng ít, tập. Đập đà la, xa đập bóng xe bóng, chè. Lụ đập đà la, xa mới đi cho stock nai luôn. Tức tên à, nhà vô lụi vào bóng vẽ ọt. Đập đà la, bóng nè, đập đà la. Môn chẳng đập đà la bóng. Rộng sạch dựt bong, chà ok bong, ok bong của mình đập đà lai cả tôi không nè. Chà đập đà lai cả tôi phong bong, đã ok đập đà lai cả tôi phong cũng ok tà tê bong nè. Chà rộng sạch dựt bong, rộng sạch dựt. Ôi giờ tao xịa tao bong, xa ra rộp nên họ bong, bài tao hổ rộp ếch xanh tê. Sạch bị dựt chà bong anh nè, xù xì lia khlăng áo bong, hay tự mau mà đo mảnh tê, hạch bên lại tao qua chung bong tao mà đo nè. Chà chú đang sạch cả nạt dư thay bộ phê sạch phlư. Ok đập đà lè. Chà ok bong. Nét xe hơi xanh ạ. Thách sát bong. Sùa bê. Chà bó bọc khá nè. Tần nè chôn mong. Úi chà vắn hàng ạ bong. Miên xay đó cao sập cả lỗ bong. Chà miên xay nó bong bạch bà rõ mê. Nè cả lỗ tôi thông chôn mắt tình bàn tặng ọc nè. Trong bong xe môi rui comment ok đập đà lè. Trong bàn đã comment ok đập đà lè. Ở nhóm trong bong tọc chà. Miên chợ ปออาปอนี่ปอหรือคนปอชุกมีชิมชุกให้บ้องมาปอទៀតស្អាតតណបងឲ្យសំរងរោគវែងល្អឲ្យរោគដៃវែងទៀតខែនេះក្តៅបងសិរោគចេះចេះមកទៅខាវវូហ្មងចាំបាច់ចាំមានអាវខោខាវអាវដៃវែងអីទៀតទេប្រភេទរោគសាច់យឺតសាច់កណាត់ហៃឡៃភ្លឺអាវ៉ាន់ហាងចេះអាស្រ័យប្រើដល់កៅសិបគីឡូចាអាវ៉ាន់ទៅមកដល់ឯថ្មីថ្មីជូនបងសម្លាញ់ដាក់លេខក្មងទិញថ្ងៃនេះដាប់ដុល្លារសម្រាប់បងសៀចាអូខេដាប់ដុល្លារនេះអ្នកសៀបងសៀឲ្យសិន
150จ้านี่บ้องสักยืดนะบ้องสักกระนัดนี่บ้องมาตอกนี่เยอะไปพลายอย่าบ้องเตะโชว์รวมกันที่บ้านบ้องเต้นฉันหน่อยอันนี้วิไฮไลท์พลื้อแบบนั้นอ่ะบ้องเคยไงจ้าสตรีดีจังบ้องพลื้อปนใต้แมนประเภทปลาร้อบัดปีเลยแต่อาเตะบอลนี่แกไลท์ปอสักกระนัดสินแกเมาแบบนั้นสักพลื้อจังบ้องปนใต้ประเภทสักยืดจ้าประเภทสักยืดยืดนะสัวเปียเหมือนเต้นความทักเกลงหมดสักกระนัดดีไซน์กลายก้อนั่งเมียนปะเมียนกามไอบองตีดยี่ต้องแอบทลายธนูหม่องซ่อมมาลอยแฮต่อเสียสนะแจโอเคดับเดล่าสำหรับบองเซ่มาแจวันแห้งแจกะโลไซแผ่นดอกไก่สักกะโลบองโต้ทอมบองเผือบานต่างอ่ะนะจังบองคอมเมนต์โอเคดับเดล่าดับเดล่าสมีบองเซ่แจบองบองคอมเมนต์นะฮะต่อบองต่อให้เซ่พองแจบองเลเซ่เรตังเงินมาแน่ๆใหญ่เคลียร์ฮายบองแน่เยเตยหวังนี่บ่มองติอ๋อเซเรอร์ตังัดบ้านเต้บ้องจ้าจ๊อชูนบ้องดับดะแลสําหรับเนี่ยเซเรอร์จ้าบ้องจ้าตังัดบ้านเต้บ้องเอ้ยถ่อตังหน้าบ้านดับดะแลนี่รอบแพงนะจ้ารอบแพงบ้องรอบแพงจ้าสักอวันคือสะอาดสักอวันเล็ก1สักเซนโอเคดับดะแลឲ្យខ្ញុំសិនចាំបងណាចាសាច់ស្អាតខ្លាំងហើយស្រួលខ្លួនស្រួលពាក់បងចាណាប្រភេទរ៉ូបសាច់យឺតចាបងបងទាំងអស់គ្នាណានេះបងយឺតបែបហ្នឹងណាចាបងយឺតបែបហ្នឹងចាចាំបងអើយចាមានសាយតូចមានសាយធំមកបងណាចាបងតោះសុំសៀសិនបងអើយចាឲ្យកៀងតរឹងចាកៀងតរឹងតែម្ដងចា110កៀងនៅហ្នឹងហ្មងតែសុំឡើងមកធ្វើទេតើបងណាសៀហើយបងស្ដាប់តម្លៃចាបងបងដាក់ដាក់លេខយោហើយភូមិភូតនេះតែម្ដងមិញហែកបេមិញផ្ទាល់ហ្មងចាដាក់ឡាយឲ្យភ្លាមណែព្រោះវ៉ាន់លឹមឡាយឡាយអស់ហីតោះបងណាចាចឹងរូបនេះប្រភេទប្រានសេណាបងឲ្យវ៉ាន់ហាងណាកុំតន់ដាក់លេខយោបងខ្ញុំសុំឲ្យមកជុំគ្នាសិនកុំតន់ណាយកកាសៀសិនបងលក់នេះលក់យកជាកាសៀលក់បើចុះតម្លៃឲ្យបងសម្រាប់ចូលឆ្នាំខ្មែរនេះទេដោយសារកាន់តាគៀកកាន់តាពិសេសឲ្យខ្ញុំប្រាប់បងចង់ចាំតែមើលឡាយខ្ញុំទៅចាជួយនឹងម៉ូតថ្មីមកឲ្យបងរាល់ថ្ងៃតែម្ដងចាអញ្ចឹងម៉ូតនេះគឺស្អាតណាស័ក្តិសមរកាចូលឆ្នាំខ្មែរនេះបងពាក់ទៅសាច់វាយឺតហើយរ៉ូបដៃវែងហើយសំងលះវែងជូនបងទៀតចាអញ្ចឹងកុំតន់ដាក់លេខយោអូខេ19ដុល្លារកុំតន់បងអូខេ10ដុល្លារចុះទៅរហូត19ណាចាបងសម្លាញ់តោះសែហើយចាណែអានេះស្អាតណាសាច់យឺតខ្ញុំផ្ដាំឲ្យបងថ្ងៃនឹងយកមកគូថ្ងៃនឹងតម្លៃល្អចាតែញ៉ាត់បានទេបងទិញទៅដល់ទីណាក៏មិនបានដែរចាសាច់កណាត់គេបែបហ្នឹងភ្លឺស្អាតមកមិនមែនបោកទឹកទៅជ្រុះពីប្រອດមិនមែនបិទ highlight ឲ្យភ្លឺក្នុង line អត់ទេណាសាច់ស្រិនគេកណាត់មកហាងអញ្ចឹងហ្មងហើយប្រភេទសាច់យឺតពណ៌ឈូកហើយពណ៌ឈាមជ្រូកបងចាមានសាយតូចរហូតដល់សាយធំបងប្រើបានគ្រប់គីឡូតូចដល់គីឡូធំហ្មងណាចាំបងអើយសៀខមិនអូខេ10រៀលតោះខ្ញុំសុំមកវើទៀតបានណានឹងជាប់ត្រឹងនឹងចាំងចានៅជាប់ចាំងណាសៀមកដល់មកវើទៀតបងសុំមកអ្នកមកសៀទៀតដល់បងនេះ
ចាសុំអានេះមកសៀងទៀតសិនបងចានេះជាប់គៀងនៅនឹងចាំងចាំ100គៀងជាប់ត្រឹងចាំបងប្អូនតាគ្នាណាមកណាចាសុំជួយនឹងមកស៊ឺទៀតមកបងចាអូខេតោះ150លូតឡាយឲ្យមកចា150លូតឡាយជូនសម្រាប់អ្នកសៀង10ដុល្លារអូខេចោះជូនចាបងសម្លាញ់លក់ជូនបងពិសេសចាសម្រាប់ឡាយថ្ងៃនេះមានច្រើនម៉ូតជូនបងបងខ្លាំងមែនទែនចាបងថ្ងៃនេះក៏មានរ៉ូប្រេសិតយឺតជូនបងច្រើនច្រើនដែរនិយាយទៅច្រើនម៉ូតណាមើលចា1 2 3 4 5 6ម៉ូតបងថ្ងៃនេះ6ឯនេះវា6ម៉ូតជូនហ្មងចា6ម៉ូតពណ៌លើខ្លួននេះមានរហូត12ពណ៌ស្លាច់រ៉ូបលើខ្លួនស្រងវែងបងបងចុះចិត្តបងឲ្យវាយឺតល្អចែឃើញទេសាច់វាយឺតលះចឹងបងស្រួលអង្គុយស្រួលស្លៀកស្រួលដើរធ្វើតាណាតាណាមកណាអីអូខេបងទៅកម្មវិធីផ្សេងផ្សេងអីបានណាបងចាស្រាប់រ៉ូបនេះណាចាចាំបងបងអើយចាបងបងសៀមអាវឺតទៀតណាបងចាសុំសៀសិនចូលមកជុំគ្នាចាំយើងនិយាយគ្នាតទៀតចាបងបងណាចាអញ្ចឹង10ដុល្លារសម្រាប់បបលោសៀបងណាសាច់ស្អាតបងសាច់ស្អាតឃើញទេសាច់ភ្លឺចឹងហ្មងអត់ក្ដៅទេបងតានីនិយាយនឹងយកបាន2ពណ៌ណាចាតម្លៃល្អទុកពាក់ចូលខ្ញុំខ្មែរឬក៏បងទៅកម្មវិធីផ្សេងផ្សេងអីបានប្រើសៃរហូតដល់90គីឡូចាគីឡូ45ដល់គីឡូ90ចា45ដល់90គីឡូបងណាមានគ្រប់លេខគ្រប់សាយជូនបងតែម្ដងប្រភេទដៃវែងហ្មងចាឲ្យសាច់ស្អាតខ្លាំងស្ដាប់តម្លៃរួចប៉ិតជាស្មានមិនដល់រូបនឹងមានរូតចំហៀងបងឥឡូវឌីហ្សាញតែរូតចំហៀងឯងងាយស្រួលបងគ្នាដោះស្លៀកខ្លួនឯងបងដោះស្លៀកអត់ចាំបាច់ពឹងឲ្យអ្នកណាមករូតជូនបងទៀតទេណាឲ្យសាច់វាយឺតតែតែហាយឡាយសាច់ភ្លឺថ្លាបែបហ្នឹងហ្មងចាសាច់ភ្លឺអញ្ចឹងណាចាបងកណាត់បងគេភ្លឺចាចប្រភេទសាច់កណាត់នេះចូលរួមកម្មវិធីក៏បានដែរចឹងថ្ងៃនេះសូមតម្លៃមួយគឺចោះជូនបងសម្រាប់អ្នកសែណាបងណាចាបងរូបនេះហាអត់ខំ25រៀលទេខ្ញុំទៅនិយាយជូនអាវ៉ាន់ហាងមានសាយមានគីឡូតូចធំមែនប្រភេទ free size សាច់យឺតធម្មតាបងចាហើយសម្រងក៏បានរូបក៏ដៃវែងហើយខ្ញុំចូលបាន2ពណ៌មានជាមួយនឹងឈាមជ្រូកពណ៌លើខ្លួនពណ៌ឈូកនឹងឯងបងណារៀងស្អាតសាយប្រើដល់90គីឡូចោះបងសម្លាញ់45ដល់90គីឡូចោះសាច់យឺតបងណាអត់យងយីប្រភេទអវ៉ាន់ហាងចាកន្លែងករបស់គេឌីហ្សាញប្រភេទប៉ាក់ដូចបងឃើញខ្ញុំលោចឹងបងមិនចាំបាច់ប្រើសាច់កក៏ស្អាតដែរពាក់ឡើងខ្លួនទៅបងចាអញ្ចឹងសម្រាប់បងសៀបងណាបងអវ៉ាន់នេះបងមិនតែញ៉ាំឲ្យមកថ្មីទៅមកដល់ទេបងដាក់តែគីឡូឲ្យពោឲ្យខ្ញុំមកចាំខ្ញុំរៀបចំជូនបងរងថ្ងៃសៀកស្ໄសអីយកស្ໄសនឹងទៅអវ៉ាន់ស្តង់ដែរណាបងណាចាគាត់ថាសៀកស្ໄសអលយកអលសៀកស្ໄសអីយកស្ໄសនឹងណាបងណាគីឡូ45ដល់90គីឡូប្រភេទរ៉ូបសិចយឺតប៉ុន្តែសាច់កណាត់ highlight ភ្លឺពណ៌ចាចម្រោះហ្មងបងស្អាតខ្លាំងណាកុំតាន់បងស្ដាប់តម្លៃរួចចាំបងដាក់លេខទូរស័ព្ទស្ដាប់តម្លៃរួចចាំបងដាក់លេខទូរស័ព្ទបងសម្រាប់បងសែណានិយាយទៅរូបនេះប្រភេទ brand ផ្សេងណាបងចាបងមើលគុណភាពជាមួយនឹងការសូលាយគឺមើលមកដល់អាបានល្អបានថ្លៃ26ដុល្លារមួយមកសេវាតែ2ដុល្លារគេ28ឬក៏គេអាចលក់ដល់30ដុល្លារបងគុណភាពនេះអាយុបានណាគុណភាពនេះអាយុបានតាមនៅក្នុងហាងអីគឺ30 40 50បងដាក់លេខកូ06សម្រាប់បងលោសៀរដូចខ្ញុំជម្រាបជូនបងមុននឹងចង់បងសៀតែខ្ញុំមួយបានឯនេះតម្លៃ25ដុល្លារសេវា2ដុល្លារ27ប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំអត់លក់27ទេខ្ញុំលក់ជូនបងតម្លៃត្រឹមតែខ្ញុំលក់បញ្ញាប់ចា៎ពួកគេដល់ថ្ងៃបងអបានខ្ញុំលក់បញ្ញាប់ឆាប់ចេញអស់បងបងក៏បញ្ញាប់យកបានទៅត្រៀមទុកស្លៀកជាមួយនឹងម៉ូតក្អែថ្មីថ្មីសម្រាប់ឆ្នាំថ្មីដូចគ្នាកុំចាំគេដល់ថ្ងៃចំតិញណាចា06បញ្ចុះតម្លៃសម្រាប់អ្នកសែរ16ដុល្លារបានហើយ16ដុល្លារបានហើយគ្រាន់តែសែមួយចុះ10ដុល្លារបងចាខ្ញុំតានីសាច់ស៊ីមជូនណាបងស្រួលពាក់ពាក់ខ្លឹមហ៎គ្រប់ឆ្នាំអត់តាណា06ឈាមឈូក06ឈូក16ដុល្លារបងសម្លាញ់យក2រូបសម្រាប់អ្នកសែឡៃកាត់សេវា2ដុល្លារយកហ្វ្រីសេវាដឹកជូនមក25ខែក្រុងវ៉ាវពិសេសមែនតើណា6 10រៀលរូបអវ៉ាន់សេនបងអវ៉ាន់ហុងកុងហាងរបស់គេហាងសាច់ស្អាតបងខ្ញុំតានីពេញសាយពេញខ្នាតពេញស្តង់ដែរចា៎គីឡូ45ដល់95គីឡូចុះខ្ញុំតានីជូនប្រភេទរូបសាច់យឺត highlight ភ្លឺបងតែងរដងរូបយឺតយឺតលៀតលៀតធម្មតាអានេះយឺតបែបលក្ខណៈសាច់ highlight ភ្លឺឲ្យប៉កកជូនបងចូលរួមកម្មវិធីបានមកស្អាតមកថ្លៃថ្នូរ06ឈាមជ្រូក06ជាមួយនឹងពណ៌ឈូកបងកំដាក់យកលើខ្លួនណាប្រើលេខកូដបងសុស្ដីបងដាណាសុស្ដីបងចាបងកំដាក់យកលើខ្លួនដាក់ពណ៌កំដាក់យកលើខ្លួនបងបច្ចាក់ពណ៌ច្បាស់អវ៉ាន់យកមកលើម្លាយម្លាយយកមកលូអស់ហើយ06ឈូកឈាមជ្រូកគេរីអវ៉ាន់អស់លើ2រូបខ្ញុំហ្វ្រីដឹកជូន25ខែក្រុងសម្រាប់អ្នកសៀទាំងអស់
บ้องខ្ញុំលក់បញ្ញាប់ទេណាតែញ៉ាំហើយខាវហាងខ្ញុំតែញ៉ាំអត់បានទេខ្ញុំប្រាប់ចឹងហ្មងហើយបាច់ដាច្រើនណាអត់មានទេអាហ្នឹងក៏មកជូនបងស្លីអីចាណាចាឡាយការត្រូវបងសម្រាប់ចូលឆ្នាំខ្មែរខាងមុខនេះទៅលេងស្រុកដើរលេងបងទីកន្លែងណាក៏ដោយសៀកទៅម្នាក់2រោគ free ដាក់បងអស់ត្រឹមតែ32ដុល្លារឯងបងស្មើនឹងតម្លៃសឹងថា1 free 1បាត់តៃចេកុំគិតច្រើនណាចាចង់ខ្ញុំមានពណ៌ឈាមជ្រូកខ្ញុំមានជួយនឹងពណ៌ឈូកលេខ06ពាក់មករៀងស្អាតចឹងហ្មងអត់មានឃើញកត្រីកត្រូកពីកប៉ោងអីទេចា16ដុល្លារលេខកូត06ឈូកឈាមជ្រូកចាស្លាញ់ពុកអីជួយយកពាន់ហ្នឹងចាយកគីឡូ52អូខេបងចង់បងបងនេះគាត់ចង់បានដាក់លេខកូតលេខទូរស័ព្ទនិងទីតាំងចាបន្ថែមជាមួយនឹងការប្រម៉ូសិនយាឲ្យបងបងបន្ថែមមួយតង់ទៀតបងអើយចាបងចង់បានដាក់លេខទីតាំងណាចាបងបងនេះគាត់តែលេខខាងលើដាក់លេខតាំង6 10រៀលបងតែងអាយយឺតមួយក៏5 10អីនិយាយចឹងចានេះរោបហាងសៀករោបមួយដឹងមួយបងហើយបងរូតជំហៀងណាអត់មានរូតក្រោយទេឥឡូវគេធ្វើម៉េចអាប់ដេតជូនបងមកតគ្នារូតជំហៀងបងស្រួលស្លៀកហើយមើលរៀងរូបអត់មានហាប់អត់មានអីទេចាសៀកសៃអីយកសៃនឹងណាបងណាចាលក់ជូនបង16ដុល្លារយឺតលះជូនបងតែម្ដងសាច់មកល្មមស្ិអត់ក្តៅស្អុះទេណាលើកដៃលើកជើងមកសរៃ06ឈូក06ពណ៌ឈាមជ្រូកបង2រូប32សែនឡៃដឹកហ្វ្រីហ្វ្រី11ហ្វ្រី1ហ្មងរូបនេះចាមកបងយកឲ្យចេះណា45ដល់95គីឡូចាយឺតស្រួលស្លៀកគីឡូ7គីឡូ8ដាក់លេខចាខ្ញុំគិតច្រើនដាក់លេខទូរស័ព្ទយកទៅបានសៀកស្អាតស្អាតចាតានីមួយគុណភាពជូនចា16ដុល្លារចាបងបងនេះគាត់ចង់បានបងខមមិនជាមួយនឹងលេខកូត06ចាយកគីឡូ68ចាញ់ដាក់ពណ៌ផងចាយកឈូកអូខេបងយកឈូកឈូកឈាមជ្រូកចានេះរូបជំហៀងហើយស្លៀកមកបាញ់មើលពីជំហៀងមើលអីមានដាក់ដៃមានប៉ោងដៃសេរីរូបសាច់យឺតគ្រាន់ថាគេ highlight គ្រាន់ថាគេ highlight ពណ៌ភ្លឺស្រីណៃបងហងសាច់យឺតខ្លាំងណាចាបងអើយយកម្នាក់មកគូហើយកុំយកមួយខ្ញុំផ្ដាំជូនណាពាក់អត់ស្អាតខ្ញុំយកលុយទៅចេចាប្រម៉ូសិនមិនខានទៀតជាមួយណាចង់សម្រាប់បងសម្លាញ់យកមិញហ្មង2រូបហ្មង2រូប free 10ខ្ញុំអត់ទាន់បានញ៉ៃតម្លៃណាចាថ្ងៃហ្នឹងបងសម្លាញ់យក2រូប2រូប2ពណ៌ណាបងណានិយាយគឺ2រូប2ពណ៌ចង់លោកបងយកតែ2ពណ៌ទៅទុកស្លៀកកាត់កតុយ4នេះចោលហ្មងអូចង់ដល់4នេះអស់អាលីង2រូប30 free 10ដល់ចេដាទេពីររូប30 free ដឹកដល់ចដាទេ30 free ដឹកបងឲ្យបងយកទៅស្លៀកឲ្យស្អាតប្រម៉ូសិនយកសម្រាប់ចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរនេះឲ្យបាស់ហ្មងបាស់សក់ហ្មងពីររូប30ហ្នឹងឲ្យខ្ញុំបង127ខ្ញុំប្រាប់បងឲ្យហើយពីររូបទៅ30ទេបងទៅឆែមកទីក្រុងភ្នំពេញអត់មានលុយឯបងខ្ញុំទៅនេះណាពីររូប30ខ្ញុំដឹក free សម្រាប់អ្នកសៀររូប30ដឹក free ចាបងបងយកឈាមជ្រូកមួយបានចាគីឡូ85បានអូយដាក់គីឡូកពស់ស្អាតស្អាតភ្ញៀវខ្ញុំថ្ងៃហ្នឹងអល់អល់មែនតើចាដាក់គីឡូលេខទូរស័ព្ទអានេះបើកអត់ចេញទេនេះគៀងចាតោះបងឲ្យដាក់លេខទូរស័ព្ទទៅបានណាចាគីឡូ55បានចាគីឡូ85បានចេះណាចាដាក់លេខកូត06ចំយក2រូប30បងខ្ញុំយកប្រម៉ូសិនយកជូនបាច់ទៅរកតែដល់ទីណាបងអវ៉ាន់ខ្ញុំក៏មកជូនបងសម្លាញ់ស្លៀកទេជួយអវ៉ាន់គុណភាពសាច់ស្អាតរោបសាច់យឺតបងតាជាក់តុនចាយក06មួយពណ៌ឈាមជ្រូកគីឡូហ្មងចា95ដាក់លេខទីតាំងមកចា2រោប30 2រោប30អ្នកលោសៀរដាក់ជូន free ដឹកដល់តែ25ខាត់ក្រុងណាចាណាចាសាច់យឺតបងសាច់យឺតបាច់បារម្ភឯងចាសាច់យឺតណាចាណាចាំខ្ញុំយកអាស្រ័យធំចាជូនបងមើលទាំងអស់គ្នាចាំបន្តិចណាចាណាចាយកលាយម៉ូតបានអត់យកលាយបានអត់អីទេចាតោះចាយកគីឡូ95យកឈុកអូខេចាឈាមជ្រូកស្អាតហ៎បងអើយណែបងទាំងមុខទាំងក្រោយ highlight ពណ៌ភ្លឺចាចបែបហ្នឹងឃើញទេវ៉ាវស្អាតណាបងរូបនេះបើសិនជាបងផ្លិចព្រើជើសៃកោសៃអីហ្នឹងក៏ស្អាតដែរនេះវា design ប៉ាក់ហើយបងឃើញអានេះហេចា modern ណា modern ផ្កាហើយប្រកបតបងមកគ្រាប់មកគ្រាប់នៅតំណឹងទៀតណាចាពណ៌ឈាមជ្រូកពណ៌ឈូក2រូប30ងាប់ឯបងហើយចាយកស្លៀកទៅបងចាតោះចង់បងយកដាក់លេខកូត06បងចា06ចਿੰងចាក់ហ្នឹងចាំផ្លែចាំបន្តិចតោះ06ពណ៌ឈូក06ពណ៌ឈាមជ្រូកហ្មងកុំតាន់បញ្ញាប់ទេចាណាយកលើខួនសិនគីឡូ45ដល់95គីឡូចោះសេរីសាច់យឺតស្រួលពាក់បងអាវមួយក៏5 10រូបមួយ16យកមកគូ30បងគិតមើលមើលបង2រូប30ដុល្លារវិច្ចោបលេ2រូបហ្នឹងចាសៀកមកចូលឆ្នាំខ្មែរបងឆ្នាំថ្មីឡាយផ្កាទៀត
ចាចាំកម្មវិធីបងប្រើបានសាច់ក្រណាត់ highlight ភ្លឺអវ៉ាន់ហាងស៊ីនសាយទំហំគីឡូបងតាមគីឡូតាមសាយសៀកដឹងអសំដឹងស្អាតទេចាសម្រងវែងលះស្រួលស្រួលខ្លួនណាបងណាបងលើយក2ពណ៌ 30J 2ពណ៌ទៅ30ឯងយក2រូបគីឡូ55អូខេបងដាក់កូដឲ្យខ្ញុំផងណា06ចាកុំដាក់ទៅទេចា06 06ពណ៌ឈូក06ពណ៌ឈាមឈូកចាណាចាលក់ជូនបងតម្លៃត្រឹមតែចា16ដុល្លារចា2រូប30សេឡៃដឹកហ្វ្រីបងអើយចាយក2រូបទៅហែចាកុំយកមួយណែចាតោះយកយកអីគេបងយកអីគេឈប់សិនចាយក2បងពុយកន្ធាបើយកមិនបានរូបតម្លាប់ដងទៀតមិនចេះណាចាតោះដាក់លេខដងទៀតបងយក2រូបបងទៅសេ2រូបហ្មងកុំបាច់ចាំបាច់ហៀយពណ៌ដាក់ថាយក2រូបលេខទូរស័ព្ទទីតាំងសៀឡាយយក2រូបលេខទូរស័ព្ទទីតាំងសៀឡាយគីឡូលេខទីតាំងកូ06 2រូបកូ06 2រូបកូ06 2ពណ៌កូ06 2ពណ៌2រូប30ដឹកហ្វ្រីអូយបងដាររត់តែងទៅបងឯងអានេះមិនពពួកព្រីសាយដាក់ទៅកលុងខុងឯណាសៀកមកមានរៀងមានរើដូចខ្ញុំឆោឡូអញ្ចឹងអត់មានពពួកព្រីសាយដាក់ទៅកលុងខុងក៏ចឹកតែកស៊ូខ្សែចងអត់ទេគីឡូ95គីឡូចោះមានខ្សែមានខ្នាតសៀកចេញរៀងរៀងស្អាតអត់កលុងខុងទេចែគីឡូ45ដល់ចែគីឡូ95គីឡូតានីជូនអាវ៉ាន់ហាងសេនបងបងមើលតពួកមើលផ្លាក់គេហើយអត់បឡំបងបានឯងសាយអីគឺសាយនឹងហ្មងខ្ញុំគីឡូ65ខ្ញុំអិចអល់ឃើញទេពេញសាយពេញខ្នាតអត់មានលឹះទេបងឃើញទេចាអត់តាក់ទៅកលុងខុងឯអត់ទេធំជាងខ្លួនទូជាងខ្លួនយកទៅចៀតអត់ទេចាចង់បងអាចខមមិនបានទេចាណា16230ដាក់ថាយក062រូប30បងសៀឡៃខ្ញុំហ្វ្រីដកដល់ចរាទេចាអត់មានទេចារូបហាងសេនត្រូវសាយប្រម៉ូសិនយកសម្រាប់ចូលឆ្នាំខ្មែរចាត្រូវ2រូប34ខ្ញុំឲ្យចា2រូបហ្មងចា2រូបទៅ30កាត់កតុយ4នេះចាបងមកតគ្នាណារូបនេះបង16ដុល្លារបងខ្ញុំយក2ហើយពណ៌ឈាមជ្រូកពណ៌ចំណងពណ៌ឈូកកម្មវិធីបានដល់លេងក៏បានទៅដល់ទីកន្លែងណាក៏អូខេដែរបងតេងជូនម៉ាក់តេងជូនអ៊ំតេងជូនបងស្រីចាអូយតេងទៅចាតលេងស្រុកម្ដងតេងទៅកៅថ្មីថ្មីគាត់ពាក់ឆ្នាំថ្មីតោះចាយកពងពាក់ចាបងដាក់06ចេ06ឈុក06ឈឹមជុកចាអ្នកសៀរទៅបានចាណាជាមួយនឹង2រូប30 2រូប30ខ្ញុំអត់ចង់និយាយរូបមួយសោះឥឡូវហ្នឹងចាពួកថាវាចំណេញខ្លាំងមែនតើមិនមែនចំណេញអ្នកលក់ឲ្យចំណេញបងបងហើយអវ៉ាន់ខ្ញុំឡាយម្លាយគឺអស់ហើយចាខ្ញុំលក់ធូរថ្លៃខ្ញុំលក់ឆាប់អស់ខាត់ម្លាយអវ៉ាន់ដល់អស់ហើយចាអត់មានដល់ចូលឡាយទី2ទេបងឡាយ2ម្ដងអត់ទេអញ្ចឹងអត់ចង់និយាយមួយសោះឥឡូវហ្នឹងមួយ16 2 30ដកហ្វ្រីចាយក2ហើយយក2ហើយចាដាក់មកចាអញ្ចឹងបងបងនេះស្រឡាញ់យកហើយមើលបានទេតាចាតោះអូយមើលផ្លាក់មើលសាយទេបងអត់ចេះអូនចោះអត់បងអត់ចេះសៀដាក់លេខយកបានបងអត់អីទេចាដាក់លេខយកទៅណបងណាតែសម្រាប់បងចេះសៀចាយក2រូបអូខេបងយក2រូបចាយក2រូបខ្ជិលចង់ញ៉ៃមួយណាញ៉ៃមែនណាបងចាអត់ចង់ឲ្យអត់ចង់ឲ្យបងបងថាយកមួយមកខ្ញុំញ៉ៃតាមត្រង់មួយ16សមា2 18 2រូប36តែឥឡូវ2រូប30យកមួយណាចាតោះដាក់លេខទីតាំងមកចាយក2រូបដែរអូនគីឡូ75យកចេះអានេះសាយធំជាងគេអ៊ីអវ៉ាន់គេហាងគេនេះចាំបងស៊ីនអញ្ចឹងណានេះបងអត់បន្លំបងទេនេះបងណាសាយទាំងផ្លាកទាំងកកមើលប្រេនគេមើលប្រេនមើលស្បោងគេបងចាអសដូចគ្នាអត់អត់មានបលេបន្លំភ្នៀវបានទេអវ៉ាន់ក៏មកចាញ់ពីហាងស៊ីនស៊ីនពិតពិតតានាថ្នេះឲ្យមួយសាច់កណាត់ហើយបងមើលសាច់កណាត់មិនបលីងបលីងបោកទៅទៅតាមទឹកទេអត់ទេសាច់គេស៊ីនមកពីនាយមកពីអាយគេចង់ហ្មងចាអានេះសាយធំជាងគេបងរហូតដល់4 XL ចេតោះអត់ចកេះ31ចកេះ31សាយអលដាក់លេខមកចេះដាក់គីឡូមកចេះណាចាំខាងអ្នកលក់រៀបចំជូនបងមកស្អាតយកឈូគីឡូ59ម៉ានបងចាបងអើយ2រូប30ឯងមិនក៏យកមួយយកមកគូតើបាយយកទៅមួយយ៉ាក់ស្ដាយចាយក2រូបអូខេបងអរគុណច្រើនយក2រូបអូខេចាអរគុណច្រើនតោះចាំបងមកស្រឡាញ់ឲ្យយកបានចេះតោះដាក់លេខទីតាំងចានេះបងធំណាស់ធំណាស់ធំមែនតើណាបងប្អូនណាបងឃើញហ៎ខ្ញុំពិតជាមានទំហំតូចនិងទំហំធំប៉ាតាមដែលខ្ញុំប្រាប់បងបានអញ្ចឹងបងបងគីឡូតូចធំចាំមិនបាច់ចាំបារម្ភទេអូយខ្លាចទៅចៀតអូយអូនណាបងខ្លាចទៅតឹងអូយអូនណាបងដុសក្បាលពោះចាគេមានសាយធំត្រូវឃើញហ៎អានេះសាយធំជាងគេសម្រាប់បងសម្លាញ់រហូតដល់95គីឡូចេះ
ចាខ្ញុំតនីជូនណាបងណាយកទៅស្លៀកទៅឆ្នាំនេះរដូវកាលនេះបងឆ្នាំថ្មីយកហេងមួយឆ្នាំម្ដងសៀករាយការចឹងទៅណាបើថាបងអើយមិនដឹងសៀកទៅណាក៏សៀកនៅផ្ទះដែរបងឆ្នាំថ្មីចាណា2031 16ចា2030ដឹកដល់ផ្ទះបងសំឡាញ់ចាលេខកូត06ចាលេខបងធំណា44XL ដល់ចា95យកឈុកបានអូខេបងចាតោះពណ៌លើដៃខ្ញុំពណ៌ឈាមឈុកចាសំឡាញ់ចាបងម៉ូតក្រោយៗខ្ញុំអត់តន់ទេបងចាំខ្ញុំបន្តិចសិនណាណាខ្ញុំអត់តន់ទេខ្ញុំសុំដាក់លើខ្លួនមកផ្លេតសិនអើបាញ់សោមសិនចាសោមលេខកូសិនមកណាតោះចឹងពណ៌ឈាមឈប់ជាមួយនឹងពណ៌ឈប់ទេតោះលេខកូ06បងអើយសម្រាប់បងនៃគាត់យក230ហ៎ហ្វ្រីដកហ៎បងសេរើសិនតោះបងអត់សេគាត់តម្លៃធម្មតា2រូបនៅតែ34ដដែលណាយក2រូបអូខេបងមកបាញ់សិន2រូបចាចឹងខ្ញុំបញ្ជាក់ណាបងតើអត់សេរើទេគេគិតតម្លៃ34ហើយព្រោះការខមមិនមកបងមើលតាមនឹងដែរចាថាបងអត់សៀ2រូប34តដែលបើថាបងសៀ2រូប30ណាខ្ញុំតនីជូនបងតែញ៉ាត់បានទេមកសក់ខ្មែរនេះហ៎មកវ៉ាន់តែម្ដងមិញហែកបេឡាយបដោយតិចថាយកឡាយរូបសំមិញអីអស់ហើយណាកុំច្រឡំហ៎ចាម្លាយម្លាយលក់ខាតអស់អស់ហើយភ្ញៀវចាដាក់ខ្ទេចចាដាក់លេខទីតាំងឲ្យខ្ញុំមកព្រោះរូបនេះស្អាតខ្លាំងខ្ញុំតនីវ៉ាន់ brand ហាងរបស់គេមកតែម្ដង brand សាច់យឺតហាងហ្មងណាចាបងតោះពណ៌ឈាមជ្រូកចាឲ្យជាមួយនឹងពណ៌ឈូកលេខកូ06ណាបងណាចាយកឈូកបានគីឡូ60ចកេះ31យកសាយ XL បងសរុបសុំលេងបើថាបងថាអត់ច្បាស់សាយទេបងដាក់ជាគីឡូឲ្យខាងខ្ញុំខាងខ្ញុំនឹងរៀបចំជូនបងហីអត់ចាំបាច់ព្រៃភួយព្រៃភួយទេហើយព្រួយជាមួយនឹងគេហៅថាអ៊ូចាអ៊ូតាំងចាបាញ់ភ័យឯបង06យក2ងាប់ឲ្យសិតតអ្នក2ទាំងអស់ចេះអើយ2រូបអញ្ចឹងបានថាឥឡូវលេងចង់និយាយមួយនេះស្រួលហើយ230 230ដឹក25ខាត់ក្រុងបដោយឆាប់អស់ហ្មងចាហើយបងមើលស្មាបងមើលកន្លែងដៃអត់មានចាក់ទៅកលុងខុងរោព្រីសាយបាញ់ទិញសាប់ដងអត់ទេអាវ៉ាន់គេប្រើសាយគេពាក់ស្អាតសមអញ្ចឹងលើខ្លួនដូចកាត់អញ្ចឹងណាហើយសាយនេះ4អិចចែងមើលមើលបាំងខ្លួនខ្ញុំមួយដាក់បានខ្លួនខ្ញុំ2សម្រាប់ចែកលោ95សាច់យឺតចាក់តុនរូតចំហៀងងាយស្រួលដោះសោកសៀកខ្លួនឯងអញ្ចឹងចាំបាច់ភ័យព្រួយថាណាតែពឹងគេរូតអត់ទេចាអញ្ចឹងកលោ45ដោះចែក95កលោចេះណាសៀកសាយអីយកសាយហ្នឹងអត់ច្បាស់សាយដាក់កលោអ្នកលក់រៀបចំជូនបងចា06ជាមួយនឹងពណ៌ឈាមជ្រូក06ជាមួយនឹងពណ៌ឈូកតម្លៃលក់ជូនបងត្រឹមតែ16ដុល្លារទេយកមកគូ30ដឹកហ្វ្រីវិញចាយកហៅចេះណាចាម្នាក់2ទៅពាក់ស្អាតបងចាខាងក្រោយអីគឺភ្លឹងអត់មានញ៉ៃៗទេហើយរូបនេះស្អាតដោយសារអីសាច់កណាត់វាបានហាយឡៃភ្លឺចាមានជាមួយនឹងស្លឹកឈើមានជាមួយនឹងផ្កាចាដោយបងឃើញអញ្ចឹងហើយប៉ាក់គេនេះក៏ស្អាតដែរបងបាច់ថែមគ្រឿងអលង្ការខ្សែកអីក៏ស្អាតដែរបងដោយសារគេនេះមានសត្វប្រកបដិនត្បូងគ្រប់គ្រប់ជូនបងទៀតចាអញ្ចឹងបងខមមិនបែបណាចាបងសាយ XL ដាក់លេខមកបងកុំតន់គិតយូរហ្នឹងយកគេយកអស់ហ៎អវ៉ាន់មានសាយបងអើយចាអញ្ចឹងមកមុនយើងតែងបានមុនបងតា06ជាមួយនឹងពណ៌ឈូកចា06ជាមួយនឹងពណ៌របស់គេគឺជាមួយនឹងពណ៌ឈូក06ជាមួយនឹងពណ៌របស់គេមកពណ៌ទៀតគឺជាមួយនឹងពណ៌ចាបងមកតាគ្នាពណ៌ចាឈាមជ្រូកបងលេខក៏06គីឡូបង45រហូតដល់បង95គីឡូចាណែអញ្ចឹងទំហំមានរហូតដល់បងសម្លាញ់4XL ចាកុំខានណាបងចា06ឈូក06ជាមួយនឹងពណ៌ចាបងមកតាគ្នា06ជាមួយនឹងពណ៌ចាឈាមជ្រូកឈូកបងចា230 230ហ្វ្រីដកស្អាតអស់ស្ទះថ្នេរមុំល្អទៀតបងបាច់បារម្ភចាថ្នេរមុំល្អទៀតបងបាច់ចាំបាច់បារម្ភទេចាដាក់លេខកូដឲ្យខ្ញុំណាលេខទូរស័ព្ទនិងទីតាំងចង់បងសម្លាញ់សម្លាញ់បងអាចយកបានណាបងលេខកូដ06ឈូកឈាមជ្រូកបងណាចាតម្លៃកូនគិតជូនបងត្រឹមតែចា16ដុល្លារទេ230 230តែម្ដងសម្លាញ់ពោអីបងដាក់លេខកូដយកពោនឹងបានណាបងណាចឹងគីឡូ7គីឡូ8គីឡូ9បងមិនចាំបាច់បារម្ភទេមិនថាបងគីឡូតូចធំក្រគីឡូដែលបងសម្លាញ់ណាដាក់លេខទូរស័ព្ទបានទាំងអស់ព្រោះថ្ងៃពាក់អមយកអមពាក់អលយកអល XL XL អត់ខ្វះសាយឲ្យដាក់មកដល់បានហើយចាណែបើអត់ច្បាស់ទេក៏មិនគីឡូវិញគីឡូមកគីឡូ6អូនគីឡូឈូកចាយកឈូកគីឡូ6យកឈាមឈូកគីឡូ9ដាក់មកគេរៀបឲ្យបងតាមនឹងដូចគ្នាណាបងណាព្រោះមានសាយអត់មានហានិភ័យថាថាវាយកទៅសៀកតង់ចៀតអីអត់ដែរបងថ្នេរស្អាតសាច់ស្អាតបងអញ្ចឹងសាយនេះបច្ចៈម្ដងទៀត 4x សម្រាប់បងគីឡូធំណាចាឃើញទេចាពាក់ស្អាតដូចកាត់ចឹងយក2រូប30 2រូប30យក XL មកឲ្យយកពោអីចាបច្ចៈពោផងបងច្បាស់ច្បាស់ក្នុងឡាយណាចាបច្ចៈផោច្បាស់ច្បាស់ក្នុងឡាយ
ចឹង06ជាមួយនឹងពណ៌របស់គេគឺឈាមជ្រូក06ជាមួយនឹងពណ៌របស់គេគឺជាមួយពណ៌ឈូកបងណាគីឡូ45ដល់90គីឡូយក XL 2អូខេបងបានចា230 230ដឹកហ្វ្រីមកបងកុំភ្លេចលោតសៀបងណាចាអត់បានលោតសៀគឺអត់បានដាក់ជូនទេណាចាកែដាក់ជូនដែរតែតម្លៃអត់បានហ្វ្រីដឹកទេចាតោះយក2អូខេបងចាគីឡូ70បានបងនឹងគិតអីទៀតអ្នកលក់គេមានសាយឲ្យនោះបងគិតអីច្រើនដាក់លេខតែងទៅចាចង់បងអាចយកបានណាបងណាចាលេខកូដរបស់គេគឺបងខមមិនបានជាមួយនឹងលេខកូដ0ចា6បងណាតោះចង់សម្រាប់រូបនេះបងណាចាមានជាមួយនឹងហាង brand ជូនបងប៉ុន្តែពាក់ស្អាតខ្លាំងចាសាច់តិចជូនមកទៅអស់គ្នាបងចាណាខ្សែរបស់គេបងបែបរូបកូនចាអានេះមិនបាច់លោដល់ស្អាតដែរណាស្រីសាច់តកចង់បានដាក់តែគីឡូមកណាខ្សែប៉ិនគ្នាទាំងអស់បងចាអានេះគឺមួយហ្វ្រី1ហ្មងណាបងណាសម្រាប់លេខកូដរបស់គេគឺបងខមមិនជាមួយនឹងលេខកូដ43បងចាតោះបងអើយមានជួននឹងរោគខាងក្រៅសាច់តកចាសាច់មកគេគឺបែបលក្ខណៈសាច់កញ្ចក់បងសរុកញ្ចក់បានន័យថាសរុកញ្ចក់ណាបងណាសាច់អត់ចេះរួញទេអានេះសរុកញ្ចក់ចាបានរោគខាងក្រៅពណ៌ខ្មៅមួយរោគវិក្លៀកពងចក់ក្នុងមួយសាច់តកអាវ៉ាន់ខាងប្អូនគឺមានសាយទាំងអស់ហ្នឹងចឹងថ្ងៃនេះរៀងលក់លឿនហើយបងចាចង់បងដាក់ជាមួយនឹងលេខកូដចា43មកដល់លេខកូដ43តម្លៃនេះមកនេះថ្លៃទៀតដល់សារវាមានដល់12ហើយឲ្យបងបងតែម្ដងទៅបងបងដាក់លេខលឿនមានកំណត់អត់មានច្រើនបងខមមកលេខកូ43 11 free 1បងចានេះបងអវ៉ាន់សិតតាផ្លាកតម្លៃលក់ជូនបងចាបងអានេះថ្លៃត្រូវ25អវ៉ាន់ផើសាយណានេះបងនេះផ្លាកអេសិតស្អាតមែនតើបងដាក់កូលេខ20ប្រាក់លេខកូ43 16ដុល្លារដូចគ្នាតែប៉ុន្តែថាតម្លៃខុសគ្នាបងដីសាតាខ្លាច់ឆ្លៃបងអត់តន់ទេចឹងខ្ជិលគិតច្រើន43ខ្សែគីឡូវាប៉ិនគ្នាហើយអញ្ចឹងតម្លៃតម្លែឲ្យដូចគ្នា30បងដាក់ខមមិនលេខកូត43រោពងចិញ្ចក់វ៉ាវហ្មងណាបងខ្សែមានគ្រប់ធំត្រូវមិនមែនពពកព្រីខ្សែផ្ដេសផ្ដាស់ហ្នឹងណាថែមដាក់ថែមគីឡូលេខទូរស័ព្ទលេខកូត43ពាក់ស្អាតអត់យកលុយរូបនេះមិនបាច់លោក៏ដល់ថាស្អាតដែរជះរៀងសង្ហាហ្មងក្រលើកចាណាបងណាលេខកូត43ចាយកថែម06អូខេបងបងអើយយកមិនក៏បានតាមបេះដូងថ្ងៃហ្នឹង2រូបប្រម៉ូសិនយក32រូប30ហ្វ្រីដឹកទាំងអស់ឲ្យតអ្នកសែរើតបងអត់សែរើគិតសេវាតដាលហើយ2ដុល្លារចាតោះអញ្ចឹងបងយករូបកងចាក់បងដាក់ជាមួយនឹងលេខកូត43បង16ដុល្លារប្រើបានដល់សាយតូចសាយធំ95គីឡូចោអូតូម៉ាទិកខាងហាងបងប្អូនក៏មានសាយគ្រប់អីវ៉ាន់ទាំងអស់ចែបងរាល់អីវ៉ាន់បងតេងប្រើលេខកូដឲ្យនឹងគីឡូឬក៏សាយចឹងលេខកូដ43បងណា16ដុល្លារបងរូបមួយហ្វ្រី1អានេះចំណេញបានអាវក្រៅពាក់លេងសាយអីផ្សេងផ្សេងទៀតបានទៀតបងណាចឹងបងអាចយកបានរូបបងចាក់លេខកូដ43ចែតោះ16ដុល្លារជូនទេបងយកលើខ្លួនខ្ញុំយក2 8គីឡូ53អូខេបងចាតោះចង់បងណែស្រឡាញ់បងអាចយកបានតន់តម្លៃល្អតន់តម្លៃពិសេសចាមកមកតាគ្នា2គីឡូ45ដល់ចែគីឡូ95គីឡូអូតូម៉ាទិកណាបងណែចាលើខ្លួន006បងយកបងចាក់បងដាក់កូ43មកបងចាលេខកូ43កូលេខ43ចានេះបងនេះបងនេះចាអឺលក់ជូនបងតម្លៃមិញហ្មង16រៀលចាតោះគីឡូបង45រហូតដល់បង95គីឡូចោះដូចគ្នាសម្រាប់រោគពេញចក់បងដាក់ជាមួយនឹងលេខកូត43ចាបងបងនេះកូតលេខ43បងចារោគពីរជាន់អូស្អាតណាសាច់របស់គេនេះអូអានេះសូដល់បងសូតកកទៀតណាស្អាតមែនតើរោគបងសាក់ចាយកថែមកូត43គីឡូចិតយកថែមកូត06បានចាចាវណ្ណាមានពណ៌ចែកដាក់ពណ៌ខ្ញុំផងចែកយកកៅអីខ្ញុំទិញមកចាតោះស្លាញ់ឲ្យយកបានបងណាស្លាញ់ឲ្យយកបានបងចាស្លាញ់ឲ្យយកបានចាថាដាក់លេខទីតាំងឲ្យខ្ញុំមកបងប្អូនអើយចាយកថែមដាក់ថែមបងតម្លៃល្អហើយហើយតម្លៃពិសេសជូនបងទៀតចង់បងណានេះគាត់ចង់បានដាក់43បងបាច់សួរគីឡូឲ្យខ្ញុំមានទាំងអស់អាវ៉ាន់ខ្ញុំថ្មីជ្រឹងហ្មងថ្ងៃហ្នឹងហែកបេឡាយណាថ្ងៃហ្នឹងថ្មីជ្រឹងអស់ខ្សែអត់លក់បដោយចាថ្ងៃហ្នឹងឡើងមកថ្មីទាំងអស់អត់មានអាណាស្ទើមានអាណាថាអត់មានគីឡូអត់មានអាណាដាច់ខ្សែទេចេះអញ្ចឹងបាច់សួរឲ្យដាក់លេខមកខាងខ្ញុំរៀបចំជូនអវ៉ាន់ចង់បានច្រើនម៉ូតបងការកំងរបស់បងស្រួលឯងបងដាក់តែគីឡូលេខទូរស័ព្ទឲ្យខាងហាងនឹងដាក់ជូនបងឯងបងណាចាអញ្ចឹងខ្ញុំបញ្ជាក់ឲ្យហើយបងបាច់សួរសាយសួរគីឡូដាក់ឲ្យរះមកចាលើខ្លួនលេខកូ06ខ្ញុំមានពណ៌ឈាមជ្រូក
ហើយយើងមានជាមួយនឹងពណ៌ឈូកចាណាលេខកូន06យកពី30ទាំងអស់គ្រប់គីឡូទាំងអស់ពី30ពី30ទាំងអស់ចាចាំបងអាចយកបានចាំបងអត់គ្នាណាគីឡូ45ដល់ចាគីឡូ90ចង់បងដាក់ឲ្យខ្ញុំរះអូតូម៉ាទិកមកអវ៉ាន់អីក៏ខ្ញុំមានឲ្យបងដែរអត់មានអាស្ទើរអីចាថ្ងៃហ្នឹងខ្ញុំហែកបេឡាយទាំងអស់ហ្នឹងចាពួកអវ៉ាន់នឹងគៀកថ្ងៃបងចង់ខ្ញុំអត់លក់ថ្លៃទេចាសោះថារូបខ្លះចាបងជើយកចំណេញផងញ៉ៃមែនតាព្រោះខ្ញុំមិនលក់ឲ្យឆាប់អស់ណាអត់ចង់ຕົកអវ៉ាន់ទេយើងប្រញាប់សម្រាប់ដើរលេងសម្រាប់កាយាសម្រាប់សម្រាប់ដូចគ្នាទៅលេងស្រុកដូចគ្នាចង់អត់ຕົកអីណាធ្វើម៉េចចៃឲ្យបងស្លៀកចាហើយតែងទៅអវ៉ាន់នោះកុំចាំគៀកដល់ថ្ងៃចាំហីហោអ่ะបងកុំចាតោះបងដាក់លេខទូរស័ព្ទនៅបងនេះឲ្យសម្រាប់អ្នកលោតសេឯងពីរូប30បងអត់សេគេគិតសេវាឯងបងអាហ្នឹងខ្ញុំប្រាប់ឲ្យប្រាប់ទៀតណាយកទៅដល់ទីសេវាដឹងឯងបងណាតបងចាចង់ស្រាប់រូបលឹកខ្លួនបងខមមិនបានជាមួយនឹងលេខកូដ06បងណាបងអូនក៏ជួនបងតម្លៃត្រឹមតែចាបងមកតគ្នា16ដុល្លារទេបងយកពីរូប30 free 10បងបងប្រើខមមិនជាលេខកូដនិងលេខទូរស័ព្ទដៃឲ្យជាប់ហើយលោសេរឲ្យជាប់ណាចាខ្ញុំនៅតែប្រាប់បងដដែលតែកាលណាបងសេឆេកសេវាបងដដែលទេអញ្ចឹងការសេបងគឺបាន free 10ក្នុងថ្ងៃបងណាចាតោះបងចង់សម្រាប់រូបបងបងដឹងណាណរូបលើខ្លួនខ្ញុំបងខំលេខកូ06ចាបងមកតាគ្នាម៉ាស់លេខកូ06បងបងអូនគាត់ជូនបងតម្លៃត្រឹមតែចា16ដុល្លារទេណាបងណាបងអើយសម្រាប់រូបបងដឹងលេខកូណាខ្ញុំសុំឡើងទីលេខកូនឹងសិនណាហើយសម្រាប់ថ្ងៃនេះផងដែរចាអត់អីទេបងអត់អីទេបងចាបងសារិនអូខេបងអត់អីទេតោះថ្ងៃនេះផងដែរគឺខ្ញុំមានជាមួយនឹងប្រភេទជាមួយនឹងវ៉ែនតាការពារកម្ដៅថ្ងៃចាបងមកតាគ្នាអរសម្រាប់វ៉ែនតានេះគឺខ្ញុំលក់ដាច់ប្រចាំហាងចាហើយក៏ជាប្រភេទវ៉ែនតាមួយដែរចាកញ្ចក់ប្រែពណ៌ការពារជាមួយនឹង UV កាំរស្មីគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងចាអញ្ចឹងសម្រាប់វ៉ែនតានេះគឺជាជាមួយនឹងម៉ូដថ្មីម៉ូដវ៉ែនតាដែលទាន់សម័យពាក់លើកទម្រង់មុខចាធានាជូនជាមួយនឹងដងវ៉ែនតាគឺស្រាលស្រួលប្រើធន់នឹងកម្ដៅថ្ងៃចាធន់នឹងការប្រើប្រាស់មិនធ្វើឲ្យបងឈឺខ្ទង់ច្រមុះឬក៏ឈឺស្លឹកកាជាទេដោយសារអ្នកលក់ប្រើជាប្រចាំដូចគ្នាបងហើយហាងខ្ញុំគឺខ្ញុំលក់តាមអាប៉ារ៉ែតហ្នឹងទេសម្រាប់វ៉ែនតាព្រោះខែនេះបងខែក្តៅខ្លាំងអញ្ចឹងចាសម្រាប់បងធ្វើដំណើរកំសាន្តទៅណាមកណាចាគឺថាបងឈឺភ្នែកឬក៏កាហាយភ្នែកអាចមានហាប់ផលប៉ះពាល់ទៅលើសុខភាពភ្នែករបស់បងព្រោះខែនេះគឺក្តៅខ្លាំងណាអញ្ចឹងសម្រាប់បងបងដែលគាត់តែងយកទៅប្រើក្នុងថ្ងៃនេះសម្រាប់វ៉ែនតានេះគឺជារបស់ល្អបងណាចាអ្នកលក់យកមកចែកជូនបងប្អូនទាំងអស់គ្នាប្រើទេដោយសារអ្នកលក់ប្រើដូចគ្នាដែរចាចាំពេលវេលានេះហើយគឺมันអាចចោលបានទេបងជាមួយវ៉ែនតាម្នាក់មកដើមហើយប្រើបានទាំងបងបងបារោះប្រើបានទាំងបងបងនារីថ្ងៃនេះអូនសុំមានជាមួយនឹងតម្លៃពិសេសជូនបងតោះចង់បងសម្រាប់វ៉ែនតាខ្ញុំមានជាមួយនឹង3ពណ៌ជូនបងសម្លាញ់ពណ៌ដែលខ្ញុំពាក់គឺជាមួយនឹងពណ៌ទឹកតែមួយពណ៌ទៀតគឺជាមួយនឹងពណ៌ខ្មៅពណ៌ខ្មៅបងណាកញ្ចក់ផែពណ៌ការពារជាមួយនឹងកម្ដៅរស្មី UV គ្រឿងអរ៉ៃតនិចផ្សេងផ្សេងហើយមួយពណ៌ទៀតគឺជាមួយនឹងពណ៌អិនតនូប្រភេទវ៉ែនតាណាបងណាដងស្លីមរៀងស្រួលប្រើសមត្ថភាពរបស់វាគឺខ្ពស់ចាដែលខ្ញុំបញ្ជាក់ជូនបងអញ្ចឹងណាប្រើមានថាផលប៉ះពាល់ទៅថ្ងៃមុខថ្ងៃក្រោយជាមួយនឹងសុខភាពភ្នែករបស់បងឯងអញ្ចឹងសម្រាប់បងតេញខ្ញុំថ្ងៃនេះបងអូនធ្វើការលក់តម្លៃមួយដែរពិសេសចាយជូនបងប្រើមានកាដូជុកជាអនុស្សាវរីយ៍ហ្វ្រីបងទៀតមួយដើម15ដុល្លារចាមានពណ៌អិនតនូកញ្ចក់ផែពណ៌បងការពារកាំរស្មី UV ចាគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងភ្លើងពូភ្លើងទូរស័ព្ទផ្សេងផ្សេងគ្រប់យ៉ាងចាពណ៌អិនតនូពណ៌ខ្មៅពណ៌ខ្ញុំពាក់ពណ៌តែបងដាក់លេខយកវ៉ែនតាឥឡូវខ្ញុំហ្វ្រីប្រអប់ស្បែកកាំញ៉ៃជូនបងមួយតម្លៃ10រៀលហ្មង15ដុល្លារបានតាំងប្រអប់15វ៉ែនតាបាន15ដុល្លារបានតាំងវ៉ែនតាបងបងយកបុកមួយរូបយកបុកមួយអ្វីគ្រប់យ៉ាងផ្សេងផ្សេងពីរអវ៉ាន់បងស្រីហ្វ្រីដឹកចាចង់ស្រាប់វ៉ែនតាទៅតាមានណាបងណាការពារសុខភាពភ្នែកទាំងអស់គ្នាព្រោះឥឡូវខែក្តៅខ្លាំងណាបងពាក់ធ្វើដំណើរកំសាន្តទៅណាមកណាអីបងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាណាបងណាចាអញ្ចឹងមកដើម15ដុល្លារបងហ្វ្រីប្រអប់
ណាបងណាសម្រាប់វ៉ែនតាការពារកម្ដៅថ្ងៃចា៎ហ្វ្រីប្រអប់ស្បែកកម្មញ៉ៃជូនបងមួយប្រើដែលគិតថ្លៃជាប្រភេទវ៉ែនតាជំនួយការពារភ្នែកបងចា៎ចង់បងបងយកឲ្យហើយណាចឹងណាចា៎សម្រាប់វ៉ែនតាម្ដងតែ15ដុល្លារទេចា៎បងបងតាគ្នាមានជាមួយនឹងពណ៌តែពណ៌ខ្មៅពណ៌អិនតនូព្រីប្រអប់ស្បែកទុកជូនបងប្រាម្នាក់មួយទុកជាកាដូអនុស្សាវរីយ៍ចាបងមើលតោះគ្នាចង់បបងណាតែងយកទៅប្រើបងចា15ដុល្លារតែប៉ុណ្ណោះបងសម្រាប់វ៉ែនតាការពារកម្ដៅថ្ងៃចាបងមើលតោះគ្នាតោះចាចង់បងនេះគាត់ចង់បានបងខមមិនណាហើយបងណានេះបងខ្ញុំឲ្យបងមើលមួយព្រោះវ៉ែនតាអត់សូវបានលើកលក់ទេបងបងណាយករ៉ូបតលាក់រ៉ូបធម្មតាគ្រាន់ជាការបន្តបន្សំខ្ញុំឲ្យបងទេឃើញហ៎ចាសមត្ថភាពវាខ្ពស់ចាបងមើលអស់គ្នាដងស្លីមស្រួលប្រែពាក់អត់ឈឺច្រមុះឈឺកជាកចកផែពណ៌ការពារកម្ដៅដាក់ស្មី UV គ្រឿងអេឡិចត្រូនិកផ្សេងផ្សេងភ្លើងពូចាឬក៏ភ្លើងទូរស័ព្ទដៃពណ៌នេះអិនតនូបងបងតែងទៅក៏មានផ្លាកមានកន្លែង scan brand របស់គេទៀតចាចង់ម្ដងតែ15ដុល្លារទេបងតានីជូនថាស្រាលហើយស្រួលប្រែចាហ្វ្រីប្រអប់សបាយជូនបងមួយណាចាចង់បងបងតែងទុកទៅដល់បងណារ៉ូបមួយវ៉ែនតាមួយបងអូនហ្វ្រីដាក់រ៉ូប1វ៉ែនតា1បងហ្វ្រីដាក់បងចាចង់ម្ដាម15ដុល្លារតែប៉ុណ្ណោះបងណាគុណភាពល្អស្រួលប្រើអានេះខ្ញុំយកមកលក់ចែកជូនបងមកតាគ្នាជាមួយមួយអតិជននេះគាត់ទិញសម្លៀកបំពាក់ហាងអូនទេចាឲ្យបងយកជាមួយនឹងរបស់មួយដែលថាបងមកតាគ្នាមិនអាចចោលបានទេណាហើយរបស់ល្អចាបងពាក់ជាប្រចាំថ្ងៃអត់មានផលប៉ះពាល់ទៅលើសុខភាពផ្នែករបស់បងទេចាសម្រាប់វ៉ែនតា15ដុល្លារតែប៉ុណ្ណោះបងណាពាក់លើកមុខណាឆែតម្រងមុខលើកស្អាតមែនតើតាចង់បងតែគាត់ចង់បានដាក់យកវ៉ែនតាភ្ជាប់ពណ៌បានពណ៌នេះពណ៌ទឹកតែបងពណ៌ទឹកតែចាតោះចង់សម្រាប់បងបងតែគាត់យករ៉ូបបងខមមិនបានជាមួយនឹងរ៉ូបបងចិញ្ចក់បងខមមិនលេខ43សាច់តកបងសាច់សូតាតិចតូនអវ៉ាន់ហាងសាច់យឺតដែរបងលេខ43 16ដុល្លារជូនបានចំណេញរ៉ូបខាងបងចក់មួយរ៉ូបក្រៅមួយទៀតតម្លៃ16ដុល្លារលេខ43ចាបងអាចយកបានបង95គីឡូចុះចា95គីឡូចោះលេខ43បើយកលើខ្លួនបងខមលេខ051ចាបងបងដាក់លេខយកមែនណាបងណា95គីឡូចោះប្រភេទរូបសាច់យឺតបងខមលេខ051ចាបងបងអរគ្នាណា16ដុល្លារ2រូប30សេឡៃដឹកហ្វ្រីចាបងដាក់លេខកូត06បានមកណា06បងចា2គីឡូបង45ដល់បង90គីឡូលេខកូត06ចាពណ៌ឈាមជ្រូកហើយជាមួយនឹងពណ៌ចាឈូកមកណា2រូប30ឯងបងប្អូនគីឡូ45ទៅដល់បង95គីឡូចុះសាច់យឺតតិចតូនសួរពាក់បងប្អូនតោះគ្នាទៅប្រើចាំបងប្អូនតោះគ្នាចឹងសម្រាប់ថ្ងៃនេះគ្រប់យ៉ាង2រូប30 2រូប30ហ្វ្រីដឹកតែម្ដងចាំបងប្អូនតោះគ្នាសម្រាប់រូបសារអើយចាតោះចឹងបងប្អូនគាត់ចង់បានជូននឹងរូប06ជូននឹងពណ៌ឈាមជ្រូក06ជូននឹងពណ៌ឈូកបង2គីឡូ45ដល់ចែសម្លាញ់95គីឡូចាចឹងបងប្អូនគាត់ចង់បានបងអាចខមមិនបានណាប្រភេទ highlight សាច់កណាត់ភ្លឺចាញ់ចាំងមែនតើចាប្រភេទសាច់កណាត់ផុសតដែតនៅលើដងខ្លួនពេលដែលបងសាកម៉ូដរូបនេះទៅលើខ្លួនបងចាចង់បងដាក់គីឡូលេខទូរស័ព្ទបងណា16ដុល្លារ2រូប30សេឡៃដឹកហ្វ្រីតែម្ដងចង់យកម្នាក់2រូបទៅប្រភេទរូបសាច់យឺតបងសុខភាពរូបចំហៀងណាចាតានីធ្នេហើយអវ៉ាន់នេះបងផាសុខភាពចា64គីឡូតលាក់លេខចា size XL ចាដាក់លេខទូរស័ព្ទចឹងណារាល់អវ៉ាន់បងតែងណាបងបាច់ភ័យរឿងគីឡូឯងតែងហាងញោមញោមតានីជាមួយនឹងចាគីឡូគ្រប់លេខគ្រប់ size អវ៉ាន់ណែណាដាច់លេខញោមអត់លក់ទេចាចង់គ្រប់យ៉ាងគឺ95គីឡូចុះគ្រប់អីវ៉ាន់គឺបងតែងបានទាំងអស់បងចាគីឡូ6ដាក់6គីឡូ5ដាក់5ដល់ចាំបាច់ប្រាប់ថា64 65 66អីដាក់បានទេចាដាក់95គីឡូចុះដាក់លេខកូតគីឡូលេខទីតាំងបើសិនជាអីវ៉ាន់អត់មានសាយខ្ញុំមកចាំបាច់បច្ចេកអាចភៀវខមមិនគីឡូបន្ថែមទេបងអីវ៉ាន់ខ្ញុំមានសាយហួងថ្ងៃសាកសាយអីយកសាយនឹងទៅ16ដុល្លារយកមកគូ30ឯងបងហ្វ្រីដឹកប្រម៉ូសិនយកអីបងណាខ្ញុំលក់បញ្ញាប់តែបងសម្រាប់ដល់ការចូលឆ្នាំខ្មែរគេអីបងខ្ញុំលក់បានតែប៉ុន្មានថ្ងៃទេទេចង់បងណាដែលគាត់ចង់បានខមមិនយកឲ្យហើយអវ៉ាន់ឥឡូវម្លាយម្លាយអស់ហើយដោយសារខ្ញុំដាក់មុខតម្លៃជាមួយនឹងតម្លៃនេះគឺចាយឲ្យបងក្នុងតម្លៃធូរថ្លៃណាបងណាចាឆ្នាំគឺកាក់សេនកាក់សេនតិចតិចឯបងចាណាចង់បងបងឆ្លាញ់ឲ្យយកបានបងណាចាតោះដាក់លេខទីតាំងចាដាក់លេខទីតាំងយក100មាន100អត់បងចាក់តោះបងសាអឺបង100គីឡូបង175អីយកបានអីម៉ាត់70អីបានអញ្ចឹងណាតបងសាក់បងតែបើសិនបង100គីឡូចាបងមកតគ្នាបង100គីឡូសាក់បានណាម៉ាត់65ម៉ាត់6អីអាចសាក់បានព្រោះរូបនេះឆាយតលីពពួកប្រែមឆាយធំរកចាក់ចិញ្ចាក់ចាតោះចង់បងឲ្យយកបានហ្មងចាខ្លាចធំពេករលំពេកចាហេបងអវ៉ាន់ខ្ញុំមានសាយខ្ញុំតែនិយាយមុននឹងហាងឲ្យបងតាន់ខ្ញុំប្រាប់បងអត់មិនមែនរូបខ្ញុំព្រីសាយទេម
មិនមែន free size 245គីឡូដល់កន្លែង95គីឡូចុះហើយបាច់ថប់បង64ទេតែខ្ញុំ65នេះគីឡូប៉ុណ្ណឹងខ្ញុំពាក់តើលងបាត់ហើយបើសិនអា free size ណាបងនេះអាវ៉ាន់មាន size មានទំហំណាបងនេះតាមគីឡូមិនមែន free size ដាក់ទៅកន្លងបងឯងបងហ្នឹងហើយបងចា64គេដាក់ size 64 70គេដាក់ size 70 80គេដាក់ size 80 95ដាក់ size 95ណាបងនេះមិនមែនរក free size ទេចាតោះណាបើ free size ខ្ញុំប្រាប់បង free size អាវ៉ាន់ខ្ញុំមាន size ចាក់លាក់ចាក់ស្ដែងជូនបងហ្មងចាអាវ៉ាន់ហាងខ្ញុំក្រៅពីពពក please say brand sense សំបីតអាវកាក់ calio ក៏ខ្ញុំមាន size ដែរអត់មានអាណា free size ទេចាក្រៅពីប្រភេទ please say sense ណាបងនេះចឹងមិនមែនថាគីឡូ45ដល់95ទេបងចាអ្នកណាក៏ពាក់អត់ស្អាតដែរបើ free size ធំណាស់អាវ៉ាន់ខ្ញុំមាន size មានលេខពាក់ size M យក size M ពាក់ size L យក size L មាន M មាន L 14x95 គីឡូចុះ16ដុល្លារ230សេឡៃដឹកហ្វ្រីបងតែញអាវ៉ាន់ហាងណាខ្ញុំមិនដឹងឯណាតែហាងខ្ញុំកំសាញ់សាយព្រោះអាវ៉ាន់ខ្ញុំមានភៀវតូចភៀវធំគ្រប់យ៉ាងចា direct auto មកអាវ៉ាន់នេះលឺចេះខ្វាក់អសល់ទេបងចាខ្លាចតែខ្វះជាមួយនឹងសាយឲ្យភៀវវិញឯងព្រោះម៉ួយខ្លះថ្ងៃនេះមកសាយតូចម៉ួយខ្លះថ្ងៃនេះមកសាយធំចឹងឯងតែអាវ៉ាន់ខ្ញុំមាន direct auto ហ្មង45ដល់95ចាចាំបបយកលើខ្លួនបងខមមិនជួយលេខ06តម្លៃ16ដុល្លារ230សេឡៃដឹកហ្វ្រីចាសម្រាប់ប្រម៉ូសិនយកចូលតាមខ្មែរខាងមុខនេះមានពណ៌ឈូកមានពណ៌ឈាមឈូកបងដាក់ខមលេខ06ឈូកឈាមឈូកបង16ដុល្លារ230ប្រភេទរ៉ូបសាច់យឺតមានសាយរហូតដល់ចែគីឡូ95សាយអឹមរហូតដល់ 4XL direct auto ចាសាកសាយអីចាយកសាយនឹងប្រភេទរ៉ូបសាច់យឺតប្រភេទសាច់កណាត់ភ្លឺថ្នេរមួមរូបចំហៀងងាយស្រួលដាក់ស្រាកខ្លួនឯងណាប្រភេទកន្លែងនេះគឺបែបលក្ខណៈអស់ជាមួយនឹងគេហៅថាម៉ូតប្រភេទប៉ាក់ជូនបងសាច់ភ្លឺយឺតតន់តចាក់ស្រាស្រួលខ្លួនលោកអាចារ្យតម្លៃ16យកមកគូហ្វ្រីដឹក30 230 230ខមមិន06 2ពណ៌ចេមានឈុកមានឈាមឈុកនេះចេណាមានឈុកមានឈាមឈុកចេលេខក៏06ឈុកលេខក៏06ឈាមឈុក230 230ចាបងបងអានេះតម្លៃពេញ27ខ្ញុំតានីបងដើររហូតតែមកអនឡាញ shop ណាមានជាមួយនឹងតម្លៃនេះអត់មានទេណាបើឧទាហរណ៍មានលោកឲ្យបង25តែសម្រាប់ហាងខ្ញុំលក់ឲ្យចែក16យក230តម្លៃនេះខ្ញុំលក់បញ្ញាប់ចែកចែកពាក់ចូលឆ្នាំខ្មែរអវ៉ាន់តែមកដល់អំបញ្ញមិញឯងបងចាចង់បងយក2រូបដាក់2រូប30ដុល្លារលេខ06គីឡូ45ដល់ចែក95គីឡូតានេះពាក់មកស្អាតសាច់រូបយឺតណាបងណាសាច់កណាត់ highlight ភ្លឺដាក់លេខទីតាំងស្អាតតែងទៀតឥឡូវហើយតែងចែកចែកសកុនធាចែកតែងចាអវ៉ាន់គុណភាពសាច់ស្អាតស្រីបងពាក់រាប់ឆ្នាំអត់ចេះហួសម៉ូដទេចែសម្រាប់រដូវការចូលឆ្នាំខ្មែរខាងមុខនេះដាក់ប្រភេទ লাই ផ្ការូបលើខ្លួនបងប្អូនខ្ញុំតានីជូនអាវ៉ាន់នេះបងផាសុខភាពស្អាតហ្មងចា៎តោះចង់បងដាក់លេខកូ06ឈាមជ្រូកបងដាក់06ជាមួយនឹងពណ៌ឈូកបងគិតជូនបង1 16 2 30សេឡៃដឹកហ្វ្រីគីឡូចែសម្លាញ់45ដល់ចែសម្លាញ់95គីឡូដាក់គីឡូលេខទូរស័ព្ទខាងអូននឹងរៀបចំជូនបងបាច់បារម្ភទេចា៎ណាចា៎2រូប30 2រូប30លេខកូ051ចា៎បងចិញ្ចក់បងអវ៉ាន់ស៊ីនប្រភេទអវ៉ាន់ហាងប្រភេទសាច់កណាត់សាច់យឺតបងមួយហ្វ្រី1 16ដុល្លារអានេះតែមក2ជាន់ណារូបក្រៅមួយជាន់រូបក្នុងមួយជាន់95គីឡូចោដាក់លេខ43បងចោលេខ43ចែបងចោចាលេខ43បងចោបងចាតោះចាំបងណាចង់បានបងខមមិនឲ្យណាចឹងណាចាលេខ43 43បង43បងបងចោអើយចាបងមកអត់គ្នា16រៀលយកឲ្យបងអវ៉ាន់ខ្ញុំថ្ងៃនឹងស្អាតស្អាតអវ៉ាន់ខ្ញុំថ្ងៃនឹងស្អាតស្អាតទេចេចាដាក់លេខទីតាំងណាបងណាចាបងអើយចង់បងចង់បានជាមួយនឹងកែវ៉ែនតាការពារជាមួយនឹងកម្ដៅថ្ងៃបងឲ្យយកបានណាចាជាមួយនឹងវ៉ែនតាការពារកម្ដៅថ្ងៃចាបងអាចតែអីយកបានចាអាវ៉ាន់ជាមួយនឹងការពារកម្ដៅថ្ងៃជាប្រភេទវ៉ែនតាចាបងមកអស់នេះ15ដុល្លារចាបងមកតគ្នាតយករូបដាក់រូបសិនចាអូនបើយកមួកមួយបងនិយាយទៅយកលេខម៉ូតគ្នាបានចាបើយកអីយកទៅណាយកលេខម៉ូតគ្នាបានបងយកលេខម៉ូតគ្នាបានសម្រាប់តនាក់សែបងអត់សែគាត់សេវាធម្មតានិយាយទៅយកលេខម៉ូតគ្នាបានបើយកលើខ្លួនដាក់លើខ្លួនសិនកុំដាក់សរុបខ្ញុំលើកមកក្រោយបាញ់ខមមិនពាក្យថែមើលបានហើយចាណាតោះចង់បងណាដែលគាត់ចង់បានបងអាចខមមិនបានមកលើខ្លួនខ្ញុំបងខមមិនជាមួយនឹងលេខកូដរបស់គេគឺបងដាក់ជាមួយលេខកូដ06 06ជាមួយនឹងពណ៌របស់គេគឺជាមួយនឹងពណ៌ឈូក06ជាមួយនឹងពណ៌របស់គេគឺជាមួយនឹងពណ៌ឈាមឈូកមកណាបងណាចាចង់បានបងដាក់លេខកូដលេខទូរស័ព្ទនិងទីតាំង06ឈូក06ឈាមឈូក230យក06 260គីឡូអរគុណច្រើនបងសេនាចាញ់សៀឡាយយក06ចាយក XL យក2រូបអូខេបងអរគុណច្រើនមកចង់230 230សៀឡាយដឹកហ្វ្រី230សៀឡាយដឹកហ្វ្រីបង230សៀឡាយដឹកហ្វ្រីណាបងណាចាចង់ប
bong bong nè sờ lạnh bong bong ai giọt bèn bong nọ bong nè chè bong bong nè sờ lạnh bong bong ai giọt bèn muối đập vào muối pi rồi xem sắp xe lại đập free bong pi cái lỗ bong sai sập rém đập bong cay sập kỳ cay sập hẻm cái lỗ bong chè a đập bong rồi sẽ dứt nọ bong nè cái lỗ sai sập rém đập chè cái lỗ cay sập rém cái lỗ sọ đập vào muối đờ lẻ pi rồi chè xem sập đô la free đập chè cái lỗ sai sập rém đo che cả lỗ chè bông mơ tạc nia cay sập rám cả lỗ cho sai âm đập bùn ở hoàn miền sai tôi miền sai thùng đập vào mười đà la pi sam sập đập vào mười đà la pi sam sập bông đời này ô tô nhổ free đập bay bông mà phải tam khét cả rồng vẽ tạ đo ti cái này có sụp luôn đai phù hoàn đi vì sạch dứt ban chờn rút chấm hiên ngay sụp đập liền đập bông nè và phen hai lại ca che sạ sa mình tan chúng mày đây ca chô chèn khmai này bông tạ lại đây nhung đã ai bị sai xem nhở bông mơ để quật mơ lại to bông sầm lạnh nè đã lấy cái hơi chai để sai dơ và miên sai nhé chà trong bông đại lấy cô xôn và muối po chúc xôn và muối cho mình nó po chim chục bông po vậy có sai đây bông sẽ lời khuôn đang tập bị sai chà trong bông bông để có trong ban bông khẩn bàn bông ơi bài chui trăm nhung tay cái nào bông nhung xong mà đong mà một sân nè chà chà tinh phải nhập nhung lực ắt toàn tê nè chà nè bài toàn mà một bài đậm mà một to vằn khăn nhung lực tay chà ai lô của nhỏ ban lô đấy nè chà để sao vằn nhung lô toàn tạ nhung xong lời khuôn xôn phẩm muối cho mấy đằng po chém chục xôn phẩm muối cho đằng po chục nên chén po chém chục một po tiền bong ở nhưng mà chạy chun bong tay nhá chà phẩm phe sạch cân nặng hai lai nên cứ chơi phẩm phe sạch cân nặng hang mau bình nề ta mà đong mình bán sạch cân nặng bất bề bờ đọt ấy ở tề anh đi hang cây mau tiền sạch cân nặng cái chọp po bong hai lai phải lừ bẹp nồng chạy trong xôn phẩm muối chém chục xôn phẩm muối chục muối đập phẩm muối yo pi sam sắp xe lại đập free chà bong bong đại lấy co xôn phẩm muối ta trong bong sành trong bàn bong ai giọt bàn bong bong chạy lấy co sai bơi rộp sạch tạc cỏ á rộp ní môi free môi mỏng bông sản ánh nha chà bông bông này rồi toàn bông lấy cô sai bấy chứ nguồn mình tạch chừng kê tiền chà đập vào môi đờ lé cô lấy sai sập bầy bông ban rộp chứ mùi nâng kèo môi ban rộp kháng khăn ông môi trong bông đại lấy cô sai sập bầy nó bông nét đập vào môi đờ lé chút bông sai ban đọc bông cao sập răm cả lỗ cho đi khỉa bông không mà lấy cô sai sập bầy chà nè à văn tơp tao mà đo ẩm bánh mình tệ bông trong bài nhô pi rộp khổng nhàng ao tà nẹ xe rơi nhóm xam sập pi rộp xam sập tặng ẩm chà nhóm trong ai tặng ở bong bong ở rộp hang ấy hay chùa nắng sai tiền bong cầm rõ tinh ban không tặng lại đập để là chiêng này chạy sẽ đang cường trong bong tay để nhóm bà chạy chồng tặng lại sẽ tầm ở phay chiêng ok thở gầy tay sẽ nhập tặng lại nên nhóm lụt và nhập tề để nhóm phép bong tặng lại chẳng ấy trong sẽ lành một nét chùi đã bột đằng ngày hào tặng bong nét chà tỏ xong lên tinh tăng ngày hào chè trong bong bong vô lửa khuôn xong xôn vào mùi bó chúc xôn vào mùi bó chìm chụp ờ nhóm xong lang lại cô chút bông mà mổ tiền mổ đi sạch mốt và đàn sạch dư tế chả bông khẩm ẩn ban chuối cô lấy học sập tại lại nhóm cất ai bông đập vào mùi đờ lá ban đây ta đập vào mùi đờ lá lại cô học sập bông cả bao pi sang kháng co chồng vẹt chu tế này lại sai và đàn sạch dư lại cô học sập đập vào mùi đờ lá cao sập răm cả lỗ cho bông đặt lại cô học sập lại cho nốt bông chả xa thay chu tiền với vẹt đài lên ấy bàn cô lấy học sập bông đập vào mùi đờ lá và đàn sai thông và đàn sạch dư lệ cốt lệ học sập nó bông nét lệ cốt lệ học sập bông đập làm môi đồ là trà này bèn sạch dứt bông ba lệ cái nạc co những bè đồn tiền leo bạc kê cứ ba leo bạc chót bay khóa cả ba pi sang khang rồi chấm hiên ai bông được cái này trong bông cầm lệ cốt học sập đập làm môi đồ là chân bông bông xong đồng que nhá anh ấy cứ bèn sạch dứt bông trà lệ cốt học sập đập vào môi đồ là chun cay sập ram cả lỗ chót sai miền đập ram ấy ở và phe sạch cái nạc bèn sạch dứt tam mà đón mà lại mà po bong trong một ni bong tại này mà sạt ao vậy nè sạt tia tay này màn một thay mây thế này trong bong đại lấy con học sấp đập làm môi đồ là chà bong ơi một ni sạt á chà bong vô ở heo bèn phục vụ sạch dừa bong bong na thóc si áp bèn sạch dừa đang đang đằng này anh đi lang một thay mây co ba chồng đuôi bẻ đồ sạch dừa lằng tôn smooth mòn trong bong đại lấy con học sấp bong đập làm môi đồ là cái lỗ bong sai sập ram đo chế cay sập hẻm cái lỗ chè chà lấy con học sấp á chà đắp vào mùi đờ là chút bò ngay bò cô lê học sập chà trong bông bông trong ban bông ai cầm bông bán toàn tà lại là o nâng tà lại bị xe xâm rạp lâu được luôn bông cầm bông chú lấy cô xôn và làm mùi chà nế đắp vào mùi đờ là yêu pi xam sập xe lại đập phí xôn và mùi bò chà ôi lại ca cái lòng phò mỏng bông mọc này ơi xa ác lăng á nế ông bông dơ tà xí lý ạ nhung tà nế bông mùi đọc đưa chai phở xa đài lôi yê pi rộp xam sập xe lại đập phí mà sọc khám à miền online này lụt chung bông bán này nào bông nế chà ở bản đi bông tập hết nhôm đại ở chi ở bản có món ấy nè xem nhập vào lô chất phát cay cay phèm chỉ thôi mà đã bây giờ thở sai SML nhôm miên HLP H7 H4 ấy ban đó che cay phèm
16 ដុល្លារ 230 ចេះយកឲ្យហើយបងណាបងបងស្រីស្រីគ្នាយើងអ្នកណាឃើញក៏ស្រឡាញ់ចង់ស្លៀកដែរខ្ញុំធានាត្រូវប៉ាន់ লাই ផ្កាបែបលក្ខណៈគេហៅថាត្រូវរដូវកាលចូលឆ្នាំខ្មែរខាងមុខនេះសៀកដើរលេងតាណាបងណាធ្វើដំណើរកំសាន្តស្រួលខ្លួនបងព្រោះអានេះប្រភេទសាច់យឺតតែ highlight ភ្លឺចាបងតែងរ៉ូបធម្មតាក៏សាច់លាតធម្មតាដែរតែសាច់នេះវា highlight ភ្លឺបងអវ៉ាន់ហាង2រ៉ូប30ខ្ញុំយំដាក់លេខយកអស់ហើយណាចង់បងក៏មិនបានបងចាបងក៏មិនលេខកូតទេ2រ៉ូប30 2 30ដាក់យក2រ៉ូបកូន6កូន06សាច់សាយអីយោសាយនឹងអត់ច្បាស់សាយខមមិនកឡូចា16ដុល្លារ2 30 2 30 30សម្រាប់អ្នកសែបងអ្នកសែរើខ្ញុំគិតថា30ទេបងខ្ញុំចង់ឲ្យ4ដុល្លារហ្មងសម្រាប់ការសែរបស់បងមួយចង់បត់ខែតណាចាមានអ្នកលួយខែ16រៀល2 30តោះចាដាក់លេខទីតាំងចាកូន60កឡូ65យូតេបសំលេខចាមើលចាស់មើលថ្មីតាក់លេខទាំងអស់ណាបងនេះនិយាយទៅសម្រាប់សូថ្ងៃនេះខ្ញុំបុកដាក់ជាមួយនឹងម៉ូតនេះហ្មងដោយសារម៉ូតនេះខ្ញុំចូលច្រើនណាស់ចាដោយផ្ញើភ្ញៀវរងចាំយូរបងវគ្គមុនខ្ញុំជិះពាក់បងច្រើនគ្នាដែរចឹងឥឡូវខ្ញុំមានជូនបងឲ្យវគ្គមុនបាញ់តែខ្ញុំ20វគ្គនេះតែមុនតា16ឯងហើយបើយកមកគូខ្ញុំហ្វ្រីដកវគ្គមុន2 40វគ្គហ្នឹង2 30ហ្មងចាចូលឆ្នាំខ្មែរប្រម៉ូសិនយកបងតែងវគ្គមុនកំខឹងឯងហើយណែគាត់មើលចូលខ្ញុំថ្ងៃនេះកំខានហ្មងកំខានដាក់លេខយកម៉ូតហ្នឹងយកកលយកសាយ XL កល65អូខេបងអាប់ទៅបែនបងឲ្យដាក់លេខកូន06 06ឈាមឈូក06ជាមួយនឹងពណ៌ឈូកបងសាច់យឺតបងសាច់យឺត highlight brand highlight សាច់កណាត់សេនបងចាអវ៉ាន់មានសាយធំទៅចង់2 30 2 30ដាក់កូន06បងនេះសាយធំជាងគេសម្រាប់បងសម្លាញ់4 XL សាមានផ្លៃមានសាយឲ្យបងមានបលំភ្នៅបាននេះចានេះបងសាយសម្រាប់បងគីឡូ995ណាធំជាងគេហ្មងសាច់យឺតបងសាច់ហាប់ចានេះបងអានេះសាយធំ2គីឡូចា45ដល់ចា95គីឡូចោះដាក់លេខកូន06ចាដាក់យកឲ្យចាបងរកបងចាក់ខមមិនកូន43តម្លៃ16ដូចគ្នាបាយយកលីគ្នាបានសម្រាប់អ្នកសៀយក2 30 2 30ទាំងអស់មកចូលថ្ងៃហ្នឹងតែអ្នកលោសៀឯណាបងចាបងអសៀឆេកសេវាក៏ដែរចាអញ្ចឹងនេះបងសាយ 4X តោះបងអើយសម្រាប់ឥឡូវនឹងខ្ញុំសូមរូបលើខ្លួនសិនណាបាយមើលនេះមើលនោះខ្ញុំលើអត់តាន់ឯបងចាតោះចង់បងនេះគាត់ចង់បានឲ្យយកបានបងបងយកគាត់60គីឡូ65បានចេះចាយកសាយ XL បានចេះណាចាលើខ្លួនសូមកូន06ឈូក06ឈាមឈូកស្អាតដល់បងហើយកន្លែងនេះគឺសត្វតាថាបកកជន់បងណាតែតែប៉ុតទៅបើសិនជាបងអត់ផលគ្រឿងអលង្ការក៏បានដែរដែលស្អាតវា highlight បកកកន្លែងនេះវាស្អាតស្រាប់ហើយអានេះកន្លែងនេះគឺដិនផ្កាហើយគេប្រកបត្បូងមកគ្រាប់មកគ្រាប់ជន់បងបែបហ្នឹងនិយាយទៅអាវ៉ាន់នេះស្អាតហ្មងថ្នេរក៏ល្អដែរគឺអាវ៉ាន់នេះចេញមកពីហាងហ្មងហើយយើងខ្ញុំប្រាប់បងហើយបងស្រីគីឡូ7គីឡូ8គីឡូ995គឺខាងញោមកំងរងចាក់ឲ្យធ្វើស្នៃធំឲ្យបងទេហ្នឹងហើយបងបើស្អាតបងចេញជាធម្មតាមានធំ SML ឯងបងចាណាចង់2គីឡូ45ដល់ចែគីឡូចា95គីឡូចោះចាចង់បងដាក់06បងអើយខ្ញុំតនីជូនសាច់យឺតហើយបងស្រួលពាក់ទៀតតើណាមកណាមិនបាច់ប្រើអាយខាវឯងរូបវែងមួយរូបដៃវែងចឹងមួយហ្មងបងសៀកចូលរួមកម្មវិធីក៏បានដែរព្រោះសាច់ប្រភេទ highlight ភ្លឺនេះចូលរួមកម្មវិធីគឺស័ក្តិសមមែនតើបងចាចឹង16ដុល្លារ2 30 2 30បងបងភាកច្រើនខ្ញុំឃើញបងយក2ច្រើនណាស់ខ្ញុំតនីឲ្យបងបាច់ទៅរកតែនៅដល់ណែតែពី online page របស់ខ្ញុំគឺបងតែបានខ្ញុំតម្លៃនេះធូរថ្លៃខ្លាំងចាតែតែដល់ណាក៏អត់មានដែរបងអវ៉ាន់នេះគឺប្រភេទអវ៉ាន់កំងដាក់ជូនបងជាពិសេសសម្រាប់មុនចូលឆ្នាំខ្មែរនេះទេខ្ញុំគិតថាអវ៉ាន់ខ្ញុំមកអត់តាន់ផងព្រោះកំងហ្នឹងដងវាយូរយូរតែនេះសម្រាប់ដាក់បុកឲ្យបងជាមួយកំងឲ្យបងជាពិសេសមកមុនថ្ងៃឲ្យបងត្រៀមសៀកជាឈុតចឹង16ដុល្លារបងខមមិន06ឈូក06ពណ៌ឈាមជ្រូកបងចា16ឈូក06ឈូក06ឈាមជ្រូកបងស្រឡាញ់រូបបងចិញ្ចក់លេខកូ43 16ដុល្លារបានរូប2ចារូបនេះក៏ខ្ជូតដែរចំណែងបានរូបក្រៅមួយរូបក្នុងមួយទៀត16ដុល្លារកូ43 95គីឡូចោះមានសាយឲ្យគ្រប់លេខតូចធំខ្ញុំមានឲ្យទាំងអស់ព្រោះវ៉ាន់មកថ្មីខ្ញុំលោអត់តាន់ទេចាបងអើយសួររូបឆ្នោតសលេខកូន60តម្លៃ16ដុល្លារឆ្នោតសលេខកូន60បងតម្លៃ16ដុល្លារ2 30 2 30គ្រប់ម៉ូសម្រាប់សូថ្ងៃនេះរលូសៀរើបងចាចឹងយកបានលាយម៉ូតគ្រប់គ្នា2 30បងអានេះលេខកូន60ដូចគ្នាដែរប្រាំងសាច់យឺតណាចាកប៉ៅ2សងខាងរូតចំហៀងបងដាក់កូនលើ60បងលេខកូន60បងណាឡាយឆ្នោតសក៏លេខ60ឡាយឆ្នោតសលេខកូន60ចាតម្លៃលក់ជូនបង15ដុល្លារ16ដុល្លារសុំតោះបងចាតោះចឹងបងដាក់លេខកូនយកបានយក06ឈុកបងហើយរអវ៉ាន់បងតេងខមមិនគីឡូឬក៏សាយផងណាព្រោះវ៉ាន់ខ្ញុំប្រើសាយប្រើគីឡូបង
ខ្ញុំមានអា free size ឯងខ្ញុំប្រើ size ឲ្យប្រើគីឡូអញ្ចឹងបង comment គីឡូឬក៏ size ឲ្យខ្ញុំផងណាបងណាអឺ $16 230 230អ្នកសាររើបងយកគ្រប់ម៉ូតគ្រប់ម៉ាកបានតបបងតចាចាំបងឆ្លាញ់ឲ្យយកម៉ែណាបងបងអត់អីទេវាលុយឲ្យឆាតចូលផេកបងបាក់ហើយលេខកូនទេណាវាលុយឲ្យបាញ់ឆាតចូលផេកហ្មងឲ្យតិចតិចមានតបអីឯតបបងនៅខេតបងបងតែងកំងថ្ងៃហ្នឹងខ្ញុំដាក់អវ៉ាន់ឲ្យថ្ងៃហ្នឹងខ្ញុំមកຕົកហេបងតែចាញ់ថ្ងៃហ្នឹងខ្ញុំដាក់ឲ្យអវ៉ាន់ថ្ងៃហ្នឹងហ្នឹងបងណាចាចាំបងមកនេះគាត់ចង់បានបងខមមិនបងអើយចង់សម្រាប់បងបងយករូបលើខ្លួនខ្ញុំបងខមមិនបានជាមួយនឹងលេខកូនរបស់គេគឺបងខមមិនជាមួយនឹងលេខកូន051អឺឈូកឲ្យ06ឈាមជ្រូកបងបងឲ្យស្អាតហើយ লাই ស្ទៃនេះហាពាក់លេខថោះតដែលទៅលើដងខ្លួនតែម្ដងហើយបងបាច់ភ័យទេជាមួយនឹង highlight ពណ៌នេះបងខ្ញុំកោះឲ្យបងមើលតិចគីឡូបងថាពាក់ទៅវាជ្រូកភ្លឺផ្លាតអីអត់ទេណាខ្ញុំកោះកញ្ចក់សិនទេនេះបងអើយកញ្ចក់សិនស្រួលហ៎បកកោះទៅលហិលហាតអីអត់មានទេណាបងប្អូនណាបងបាច់ចាំបារម្ភឯងប្រភេទម៉ូតនេះគឺស្អាតណាស់ឃើញហ៎កោះមិនក្តោយកោះយ៉ាងណាក៏អត់ជ្រូកដែរអានេះសាច់យឺតណាសាច់យឺតបែបហ្នឹងបងឃើញហ៎វា highlight មកជាប់មួយសាច់រូបបងអញ្ចឹងបងអញ្ចឹងបងបាច់បារម្ភទេ06ឈាមជ្រូក06ឈូកខ្ញុំគិតជូនបងតម្លៃត្រឹមតែ16ដុល្លារ2រូប30 2 30ខ្ញុំយកភាកច្រើនគឺគាត់យក2ច្រើនណាស់ចាយក06ឈូកមែនបងបងខមមិនជាកាឡូឬក៏សាយឲ្យខ្ញុំផងណាបងណាចាខមមិនជាកាឡូឬក៏សាយពណ៌ឈាមជ្រូកឲ្យពណ៌ឈូក45ដល់ចាកាឡូ95 45ដល់ចាកាឡូ95ចាបងខមមិនបានលេខកូ06បងសម្រាប់សូងថ្ងៃនេះខ្ញុំមានជាមួយនឹងចាមួក brand ឲ្យចាប្រើទៀតប្រភេទមួកដែលស្រាលស្រួលប្រើពាក់អាប់ក្បាលល្អត្រូវខ្យល់អត់ងាយប៉ាវណាចឹងសម្រាប់មួកថ្ងៃនេះបង13ដុល្លារ5កាក់តែបងយកថ្ងៃនេះខ្ញុំចែកឲ្យចែកប្រើរដូវកាលចូលឆ្នាំខ្មែរខែក្តៅបងចាខ្ញុំមានជាមួយនឹងពណ៌ថ្នោតបងស្រីមានជាមួយនឹងពណ៌ខ្មៅ brand channel បងស្រាលស្រួលប្រើចាហើយខ្ញុំមានជាមួយនឹងពណ៌សាច់13ដុល្លារ5កាក់សម្រាប់អ្នកលោតសែរើខ្ញុំចែកជូនបងសម្រាប់ចូលឆ្នាំខ្មែរយកបានឲ្យហើយណាបងណា6រៀល5កាក់ពាក់មកគ្រួសារក៏បានដែរយកបានពណ៌យកទៅបងយករ៉ូបមួយមួកមួយបងស្រី free duck បងយករ៉ូបមួក2ប្អូនស្រី free duck 13ដុល្លារ5កាក់ខ្ញុំលក់ឲ្យចែ6រៀល5កាក់មួកនេះខ្ញុំលក់ខាតទេដោយសារខ្ញុំជាកាដូជូនបងអនុស្សាវរីយ៍ឲ្យបងប្រើជាមួយនឹងចូលឆ្នាំខ្មែរបងខែក្តៅចាអញ្ចឹងត្រូវប៉ាន់ឲ្យសម្រាប់មួកស្រីស្រីគ្នាយើងចាកុំចោលឲ្យសោះទោះចែលៀបលេការពារកាដៅថ្ងៃពិតមែនតែរឿងមួករឿងម៉ាស់ហើយនឹងវ៉ែនតាត្រូវតែមានការពារណាបងណាព្រោះឥឡូវខែក្តៅណាបងណាចាអញ្ចឹងខ្ញុំចែកឲ្យបងប្រើនេះ6រៀលកន្លះឲ្យបងកុំភ្លេចដាក់លេខយកណាមួក brand channel ស្លាលស្រួលប្រើខ្ចល់ប៉ាងអត់ងាយប៉ាងទេពាក់អប់ក្បាលល្អចាពណ៌ថ្នោតពណ៌ខ្មៅពណ៌សាច់ចា6រៀល5កាក់បងយកបោក1រូបខ្ញុំហ្វ្រីដឹកជូនទៀតតែពិសេសមែនតើនេះសាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះខាងហាងអត់មានអីផ្ដល់ជូនបងទេមានតែលក់ជាមួយនឹងអវ៉ាន់របស់ល្អធូធូថ្លៃឆៃជូនបងប្រាវអានេះមិនមែនធូថ្លៃឲ្យអូនលក់ខេតហ្មងអញ្ចឹងសម្រាប់មួក1រូប1ខ្ញុំហ្វ្រីដឹកមួក1រូប1ខ្ញុំហ្វ្រីដឹកបងណាចាអញ្ចឹងមួកនេះគួរតែទិញទុកប្រាម្នាក់មួយឬក៏ម្នាក់ពីរបងប្អូនណាចាផែសុខភាពបងខែនេះក្តៅខ្លាំងណាស់កុំប្រហែសឲ្យសោះចាបងមើលតើគ្នាចាំមានជួយនឹងពណ៌ថ្នោតមានជួយនឹងពណ៌សាច់ហើយអូនមានជួយនឹងពណ៌ខ្មៅ6ដុល្លារ5កាក់សម្រាប់អ្នកលោសែរើចែកបងបងប្រើបងចង់បងយករូបមួយសេវា2ដុល្លារអីត្រូវអត់ថែមឲ្យខ្ញុំតា4នេះ5កាក់ឯងបងឯងបានមួក channel 5មួយទៀតណាបងណាចាចង់មកបងអាចយកបានមួកនេះបងយកទៅប្រើទៅបងរបស់ធនស្រួលប្រើបងណា315កាក់ខ្ញុំលក់ឲ្យចែកតម្លៃ65កាក់ចែកអាចែពាក់ចូលឆ្នាំខ្មែរចាតោះធ្វើដំណើរកំសាន្តទៅទីកន្លែងណាបងយកទៅពាក់ម្នាក់មួយកុំចោលមួកកុំចោលម៉ាស់វ៉ែនតានៅបងណាចង់យកមួកយកមានពណ៌ថ្នោតពណ៌សាច់ពណ៌ខ្មៅបងសាច់ brand channel ចាបងប្អូនឲ្យទិញបានចា6រៀល5កាក់អេបងផឹកកាហ្វេ brand មួយកែវគឺអស់ហើយណាបងណាចង់ពណ៌ខ្មៅចាពណ៌សាច់ពណ៌ខ្ញុំពាក់ពណ៌ថ្នោតមិនមែនសាច់កាតេលទេណាមួកនេះប្រភេទសាច់ហាងស្រាលស្រួលប្រើ
ចោប៉ាងអីអត់ងាយប៉ាងទេបងមើលសាច់មុខឲ្យហើយ13ដុល្លារ5កាក់លក់6រៀល5កាក់បងដាក់យកមុខបានបងណាចាមាន3ពណ៌ជូនបងយកពណ៌សាច់ថែមអូខេបងចាបងបងយកទៅប្រើបងណាចាព្រោះមិនថារដូវកាលដើរលេងទេបងរាល់ថ្ងៃហ្នឹងបងទៅសាលបងយកកូនចេញពីសាលាបងចេញក្រៅបងទាញមុខទាញមកឲ្យធ្វើហ៎ចឹងបានខ្ញុំបញ្ជាក់រដូវកាលចូលឆ្នាំខ្មែរខ្ញុំមានអត់មានអីជូនក្រៅពីលក់របស់ពិសេសពិសេសនៅក្នុងតម្លៃចែកជូនបងប្រាធូថ្លៃឯងតែនេះមិនលក់ខាតឆាអញ្ចឹងបងយកទៅណារួចចូលឆ្នាំខ្មែរហើយខ្ញុំលក់3 10 5កាក់ធម្មតាព្រោះ stock ថោណាបងមួកនេះខ្ញុំយកមក stock ចូល stock ហ្មងបងដេសាអត់ចេះហួសហើយបងរឿងមួកចេះហួសមោទេមានប្រហែល10000មួកក៏លក់អស់ដែរណាចាអញ្ចឹងបងយកទៅ6រៀល5កាក់ពណ៌សាច់ពណ៌ត្នោតពណ៌ខ្មៅបង brand channel ចាចង់មួកណាបងណាដាក់ពណ៌បានចាតោះចង់មួកមួយជាមួយនឹងរ៉ូប1ក៏ញោមហ្វ្រីដាក់ជូនបងទោះចែយកមួក2ក៏ញោមហ្វ្រីដាក់ដែរបងណាចាតោះដាក់លេខទូរស័ព្ទមកបងណាយក2បងងុំយកមួកឬក៏យករ៉ូបបងរ៉ូប1 16 2 30បាយយកមួកដាក់មួកបាយយករ៉ូបដាក់រ៉ូបអញ្ចឹងណាចាបាយយករ៉ូបដាក់រ៉ូបណាអមួក1ចា6ដុល្លារ5កាក់2ហ្វ្រីដាក់រ៉ូបចាបងដាក់លេខកូដ06 16ដុល្លារ2 30បងណាមួក2ក៏ខ្ញុំហ្វ្រីដាក់ជូនបងដែរចែកបងត្រាតែងពាក់ជាគ្រួសារបងណា brand channel ស្អាតតែរងមួកគេបងសំខាន់វាស្រាលបងងពាក់អត់ឈឺក្បាលចាចង់បងយកទៅមួក1 6រៀល5កាក់2មួកតែ13ទេវ៉ាវស្មើតម្លៃ1ហ្វ្រី1តម្លៃពេញ3 15កាក់សាច់មួក brand បងចាចង់មួក1រ៉ូប1ហ្វ្រីដាក់មួក1រ៉ូប1ហ្វ្រីដាក់បងចាចំណេញមែនតានហ្មងតោះចង់រ៉ូបខ្ញុំមានជួយនឹងពណ៌ឈាមជ្រូករ៉ូបខ្ញុំមានជាមួយនឹងពណ៌ឈូកបងរ៉ូប1 16 2 30សម្រាប់អ្នកសែរើហ្វ្រីដាក់បងគីឡូ45រហូតដល់95គីឡូសាច់យឺតបានស្រាលណោះបងនេះកុំរំលងចាប្រភេទសាច់កណាត់ highlight ភ្លឺស្អាតបងតាក់មកតជាក់ភ្នែកហ្មងទៅណាមកណាដឹងថាអូយបងគេទៅសារហើយរ៉ូបនេះចាសាច់យឺតហើយដែរវិញរ៉ូបវិញទៀតចង់បងទៅណាមកណាដាក់តមួកខ្ញុំមួយរ៉ូបខ្ញុំមួយអូខេហើយបងណាចាសម្រាប់ចូលឆ្នាំខ្មែរបងស្រួលពាក់សាច់យឺតបងទៅធ្វើតាណាដំណើរកំសាន្តទៅណាមកណាអីកុំចោលឲ្យសោះបងណាចង់បងណាយករ៉ូបបង comment បានលេខកូដ06ឈាមជ្រូក06ជាមួយនឹងពណ៌ចាឈុកបង10 6ដុល្លារបើយកពីររ៉ូប30 highlight ដឹកហ្វ្រី45ដល់ចែ90គីឡូចាតោះចង់បងណែស្រឡាញ់បងអាចយកបានណាបងណាចា06ឈុក06ជាមួយនឹងពណ៌ឈាមជ្រូកបងចាចង់បងអាចយកបូកបន្ថែមជាមួយនឹងមួកបានហ្វ្រីដឹកបងសម្រាប់រ៉ូប1ជាមួយនឹងមួក1ណាតោះចង់បងរ៉ូបនេះប្រាំសាច់យឺតលេខកូន60បងចាតម្លៃ16ដុល្លារជូនបងដូចគ្នាអូបងឈុតនេះក៏ស្អាតដែរនេះចារ៉ូបនេះមួយឬក៏ជាមួយនឹងមួកពណ៌ខ្មៅណាវ៉ាវឈុតនេះក៏ស្អាតដែរបងឃើញអត់បងអើយចាតោះមួក1រ៉ូប1បងនេះអានេះស៊ីឈុតគ្នាហ្មងមួកគេហ៎ចាតោះចង់សម្រាប់រ៉ូបឆ្នោតនេះបងដាក់លេខកូន60ហ្នឹងណារ៉ូបឆ្នោតនេះកូន60ខ្ញុំលក់ជូនបងតម្លៃចាបង16ដុល្លារប្រាំសេចយឺតណា16ដុល្លារបងក៏ឆោងពាក់ឃើញស្អាត16ដុល្លារបងដាក់លេខកូន60 2គីឡូបង45ដល់ចាគីឡូ95គីឡូចាលេខកូន60បងស្អាតណាប្រើសៃធំរូបវែងកប៉ៅពីរសងខាងរូបចំហៀងចង់បងខមមិនកូន60 16ដុល្លារជូនបងទេណាបងណាគីឡូ45ដល់បង95គីឡូចាលេខកូន60បងចាតោះសាច់ស្អាតដូចគ្នាបងអើយត្រៃល្អយធូរថ្លៃតោះយក06និង43បងចិញ្ចាអូខេបងចាតោះចង់ដាក់លេខទីតាំងចាហើយបងអើយកុំភ្លេចទិញមួកយកតពាក់ផងចាដល់ខ្ញុំនិយាយហើយនិយាយទៀតខ្ញុំផ្ដាំទេដោយសារមួកនេះខ្ញុំលក់អត់ចំណេញអីពីបងទេបងដូចចាយបងចឹងអ្នកលក់លក់ខាតែយកចូលមកដូចចង់ខ្ទង់10ដុល្លារជាងហើយចឹងពួកនេះសាច់មុខប្រើបានយូរចា6រៀលកន្លះសម្រាប់អ្នកសែបងណាចឹងខែនេះគឺក្តៅបំផុតបងតាណែម៉ាណាត្រូវតែមានមួកហើយនឹងម៉ាស់វ៉ែនតាភ្ជាប់ណាកុំចោលបងណាចាអញ្ចឹងបងយករ៉ូបមួយមួកមួយយកហ្វ្រីដឹកតែម្ដងមួកនេះ brand channel សាច់មួកគឺស្អាតតបងពាក់ចេញមកគឺដឹងអាវ៉ាន់ថ្លៃតែអ្នកលក់ក៏ពាក់ដែរអញ្ចឹងមួកមានសាច់មានថ្នោតមានខ្មៅ6រៀល5កាក់បងបូកជាមួយនឹងរ៉ូបមួយយកហ្វ្រីដឹកណាបងណាចេះតែប្រាប់អាសាប្រាប់បងរៀងញឹកព្រោះបងខ្លះគាត់ខ្លាចថាអឺមើលមួកមករៀងថ្លៃអញ្ចឹងណាតែ6រៀល5កាក់ស្មើកាហ្វេមួយកែវឯងបងប្អូនណាឆាព្រើទៅមកជីវិតតមួកនេះអាវ៉ាន់ល្អបងអ្នកលក់ក៏ព្រើដែរចង់បងអាចទិញថែមបានថាបងណាថ្នោតខ
khmau hay nung sạch mong ngộ chà do tham tư do sao ơn bà mùi chú cô sạch bây chính chạc có lỗ chất bì ok bong chăng rộp đập bà mùi đà lẽ bì xam sập bong ơi xâm rạp bong vô bì rộp xam sập ta xâm rạp nạ xe lai ấy nạ bong chà bong alo xe rơ tê cứ khang hang chạch xa vả đọt đà tê chăng bà phê rộp bong chính chạc ní khang khăn ông bà kê bài biệt khá niệm miên xa chong krau ấy hay kê free cho mùi nàng áo chà bài nạ kà rộp vang chút bong khèo mà chôn tiên đôi bong khờ nhằng lấy cô sai bây đập vào mùi đà là sạch sát khăn lăng á nè sạch sát khăn lăng bình tên bông khả mà lấy cô sai sập bầy đập vào mùi đà là chút bông vèo bông bài đã rô bông chạy đi mùi mũi khả mau như mùi mà em bình tên mong á chà cho chật hiệp thì chốt chăng lại bông mong xa tập bông chà bẹ tà lên sạch bẹ đo lên cho chẳng khả mai khẳng mục nì chăng bông chính chạy đi mùi free mùi mong rô kế chà sạch chạy chạy bông lấy cô sai sập bầy ở bàn hàng cơ lô sai phèm đo cao sập phèm cơ lô sạch sẽ đặt bong rồi bong chạy cô sẽ bày bong vô liên khả niệm bàn bong thế chạy đập bong mùi đà lá pi xàm sập pi xàm sập lực luôn lại có xôn bong mùi bong vô chỉnh chạy lại cô sẽ bày bong chạy tỏ cho bong ai đã lại có bong bàn bong thôn tà lại lỏ nâng tà lại bị xe chạy tỏ trong bong bong này trong bên bong ai không mình bàn bong sao lại đã lại có vô bong ơi chạy thôn tà lại lỏ thôn tà lại bị xe chạy bong mà tỏ khả niệm nế ạch ai bong chạy dốc cho mùi nâng phép áo bán môi để tha bông con tỏ khá nê vô cái hơi tha ấy kế sẽ cần ảnh môi để tha hẳn rồi có bông vẽ chư khá ấy ạ miền này bông nế trong bông bông dơ lực khá nhóc bông khả mần xôn vào mùi chúc xôn vào mùi chân nóng qua chêm chúc sạch vì dư bàn tràn á bông chà vì dư bàn tràn đập vào mùi đờ lè tay bông phí xám sập bà sân chìa bông chà tình khao tình ái có bông tình bàn tàm gặp play ấy đài nế phù tà lấy nê yung lụn ấy cứ bị xe xe mẹp hiêu để còn mơ lại tỏ hai bạn nhom phép bông thao pê chô nằm khăm ai nhom đâm bông hào dây bài mưa tà lại nhom tờ lại là office xe xe chờn heo bạn á toàn bạn chốt chô stock ấy nè cứ chô mà to to là hồn chẳng nhom ắt tục ai xe tê thơm mấy nhom đại tà lại mua để tha thơm mấy ai phải nhom đại lấy tiền à bạn crop khnì chà nè cứ thu thà lại nhom bông mình tên chẳng xôn phần mùi chốt xôn phần mùi chờn nó quá chìm trụ bông đập phần mùi đà lạt pi sam sắp xe lại đập free lấy cô xôn phần mùi cả lỗ bong xài pram đo che cao sập cả lỗ nè ngay bong đã lấy dọc màn nằm bong nè trà xôn phần mũi chúc xôn phần mũi cho mũi nằm po chém chụp bong nè mũi mũi cho mũi nằm rộp mũi cả nhóm phải đặt chuẩn bong này trà bong vào đặt thì thu thay nè trong tà lại ăn sơn ngay miên lại bong tha lụa thu thu ấy là hồ tê ban đây tha mà chân nằm ở đông ấy được bong trong đã lấy vô tới nè cả lỗ ban đó cao sập hẻm cả lỗ ấy nó bong xài nhóm miên đó xài âm đo phe ở buồn ấy nè ngay bong nè chăng bọn anh đã lấy cột chọc bàn đập làm mùi đờ lá pi đốp xám sập và nhung vô pi pi à hao anh mòn về khá chăng dậy mùi vậy để sao pi đốp xám sập phải đập ba tè ta lại là o khăn à nè bọn bông khát từng thay sờ mà pi tập bay đờ lá đốp sao tập pi phải bởi vậy tè chà vì thu thay khăn bọn phật hay đa họ tay mà online sập mà ăn miên đại nan lụa chuột bông bàn này thảo bị hàng bao nhung bông chà nè trong bọn bông thì có chăng bán bọn anh comment bàn xôn và mũi chúc xôn phần mũi chúng mình đóng bò chém sụp bong nè cơ lô sai sập pram đó trái cao sập pram cơ lô lấy con xôn pram mũi nè bò chung hay chúng mình đóng bò chém sụp trẻ trong bong ai đã lấy con dọc bàn tam nâng bong trẻ pi cơ lô sai pram đó cao sập pram cơ lô cho bò chung hay chúng mình đóng bò chém sụp bong trẻ do lô sai bay mũi khăm ăn mũi cơ lô chặt sập ok bong trẻ vậy tao bong mũi mũi này phỏng ăn khụp tùm rồng rô bạp nè khao ao bạp nè có đã thở ban nè à đây có nhung lụa đặt trăm hang ấy, bạn nhung hiên vô chỗ stock chờ nó bong xem nhập mũ ấy, vì ở đây khá ai hay xem đạp bong trong ban pi mũ và nhung free đặt ai bong này nên không là cả trăm bốn chỗ nằm khai này có nhung xe lấy xả hai mông khát tay bong trà trong miền bò thân áo bò sạch bò khai xem đạp mũ ấy trà bong đặt nhung vậy trong nịa rộp chính xác đang đã mũ khai mũi em ấy trà bong bảo khai thay nhé hay mũ đi xe hay sủa phở bong ắt thôn các ba ắt đau các ba tề chà sạch mộ cứ sạch bè đã bong bẹ chanh máu được bong khơ nhóm lòi bong cháy chà khơi máu và nâng thay mộ chà chăng cho rô bong chà cho mộ khám ai đây bong sạch nè hay mộ ni phở tặng e bong đã chỉ chốt mùi khao mùi rô mùi xem xanh thở tặng ơ mộ freestyle xem nhạc mộ ni hết hay bẹ ăn ngay pa ngay bong thử cho thử ấy dọc chà ta lại bong mùi riêng cả là bong mà nâng cà phê mà kêu tê chăng bong bong ai dọc bàn nâng ai bong nè chà chai tập hẹp bông tơ khai đi cả đai rồi bông chà nè cho mình thay cùng chào mụ mà hay nâng bánh tè thời tập viên chọn chà tỏ chân rộp môi chùa nâng mụ môi cứ nhông phí đặc trùn tiệt phải là ó nè hay mụ sạch mụ ở bông ai lằng tôn mỏng tôn lằng sủa phở chà sủa bẹ
អត់ហងហងទេបងវាមិនមែនប្រភេទមួកកតេលណាចង់6ដុល្លារ5កាក់បងសម្រាប់មួកតោះចង់បងណែគាត់ចង់បានបងអាចយកបានរ៉ូបបង comment 06ណាបងណាចាបងយកមានរ៉ូបនេះជូនបងណាម្សិលមិញបងបងណាតែញ៉ាំតន់បងប្រភេទសាច់តែជាក់ជាក់នេះរ៉ូបនេះខ្ញុំឡំម្សិលមិញណាចារូតចំហៀងមក90គីឡូចោះបង comment លេខកូដចា77បងខ្ញុំលក់ជូនបងតម្លៃត្រឹមតែ15ដុល្លារតោះលេខកូដ77មិនសមមកខ្ញុំឃើញបងបងយកច្រើនមែនតើ15ដុល្លារកូដ77 90គីឡូចោះបងរូបសិកយឺតចាំមានសៃឲ្យគ្រប់លេខហ្មងប៉ាក់មកកណាត់ហ្មងរូបនេះលក់ដាច់ហ្នឹងសមមិញនៅមានតិចតួជូនបងឯងលេខកូដ77 16ដុល្លារប៉ាក់មកកណាត់សូត្រខាងក្រោមបងសំរងវែងបងនេះចាសម្ប័យបងយកសិត22នេះចាំនៅមានស្តុកតិចតួជូនបងឯណាលេខកូដ77 15ដុល្លារបងចា15ដុល្លារជូនណាចាហើយម៉ូតនេះចាបងដាក់កូដលេខ2 15ដុល្លារបងដូចគ្នា90គីឡូចុះណាពាក់ស្អាតដូចកំនូបងសិតតែសូត្រ2ជាន់ប្រភេទអវ៉ាន់ហាងបងណាចឹងម៉ូតនេះកូដលេខ2បងចាតម្លៃ15ដុល្លារឲ្យបងដូចគ្នាកូដលេខ2ចាបងមកគ្នាណាកូដលេខ2បងចា15ដុល្លារបានហើយបងណាចាសិតតារោមស្អាតស្អាតមានសៃទំហំ90គីឡូចុះចាចឹងបងដាក់កូដលេខ2មកបងណាសបាយបងអាចយកបានចឹងមានសៃតូចសៃធំគ្រប់អីវ៉ាន់ទាំងអស់កុំរំលងបងតោះរត់តែអវ៉ាន់ណាមានសៃតូចសៃធំឲ្យបងតម្លៃប៉ុណ្ណឹងនេះហើយអត់ចឹងទាំងអត់មានទេបងអូនញ៉ៃមែនបាក់ដាល់រត់តែឥឡូវបងឲ្យត្រូវគៀកចាចាត្រូវគីចូលឆ្នាំនេះទៀតបងអើយចាពេលខ្លះបងបងរវល់រស់ស៊ីលក់ដូរធ្វើការងារអីចឹងទៅអត់សូវមានពេលដើរសែអីចង់មើលតាអវ៉ាន់ហាងខ្ញុំទៅចាមើលតាតាមឡាយទៅបងគេដឹកឲ្យដល់ផ្ទះស្រួលហីអវ៉ាន់ស្អាតស្អាតរងថ្ងៃទៀតបងស្រួលកំងទៀតបងគេថាម៉ូតណាបងឆ្លាញ់បងយកទៅរូបលឺខ្លួន06ណាបងណារូបលឺខ្លួនខ្ញុំ06ពណ៌ឈូកហើយនឹងពណ៌ឈាមជ្រូកបងសាយបានដល់បង95គីឡូចុះ16ដុល្លារសាយអំដល់បង4 XL 45ដល់គីឡូ95បងលេខកូ06ចាបងបងឲ្យដាក់លេខយកមកណា06ជូននឹងពណ៌ឈូក06ជូននឹងពណ៌ឈាមជ្រូកខ្ញុំឆ្លាញ់ថងហើយវាសាច់យឺតណាបងណាចាបងចောက်បងលេខកូ43 16រៀលដូចគ្នាបានរូប2ជាន់ណាបងចាក់ក្នុងមួយរោគក្រៅមួយទៀតបងប្រភេទសាច់តាជាចាអវ៉ាន់យកមកសានេះស្អាតស្អាតណាគ្រាន់តែយកបានលោតន់នេះបងម្លាយម្លាយជូនណាគ្រាន់តែខ្ញុំលើកភ្នៅដាក់អស់ហើយដូចថាអវ៉ាន់យកមកបានតិចតិចចាម្លាយម្លាយលោអស់តែម្ដងចង់បងយកលើខ្លួន06ពណ៌ឈូកនិងឈាមជ្រូកគីឡូ45ដល់គីឡូ95ប្រភេទរោគសាច់យឺតហៃឡាយភ្លឺបងចាណាប្រភេទហៃឡាយសិនសាច់យឺតរូបចំហៀងណាចា2រោប30 2រោប30យកលេងមុតគ្នាបានឲ្យតអ្នកសែរើចាតោះចង់បងបងអ្នកស្រឡាញ់បងបងយកឲ្យហើយ06ពណ៌ឈូក051ជាមួយនឹងពណ៌ឈាមជ្រូកបងលក់ជូនបងតម្លៃ16ដុល្លារបងបាត់ឲ្យគ្នាពាក់អស្ដាយលុយទៅបងណាសាច់វាយឺតហៃហៃឡាយភ្លឺជាមួយនឹងដិនផ្កាអង្កាំប្រកបតបងឲ្យបងមកគ្រប់គ្រប់ទៀតអវ៉ាន់មានសាយមានយាហោទាំងអស់ចាចង់2រោប30ណាបងណាអ្នកគីឡូ789កុំចោលណាបើតើនិយាយអ្នកគីឡូធំហ៎គ្រប់គីឡូទាំងអស់មកសក់ខ្មែរអត់មានអ្នកលក់ឯបងហើយអវ៉ាន់នេះកុំដាឆែអត់មានទេខ្ញុំដាក់កំងពីអង្ចាក់ជូនបងឯងខ្ញុំមិនដឹកស្មានថាមកមុនចូលតាមខ្មែរបងពាក់ទៀតចាចង់16ដុល្លារ230លេខកូដ06គីឡូ45ដល់ចែសម្លាញ់95គីឡូសាច់យឺតលះបងចាហៀងស្លីមស្រួលព្រើតោះស្រួលពាក់ចង់បងដាក់06ណាបងណា230 116ចេចាបងមក6រៀល5កាក់យកបានគ្រប់ពណ៌ថ្នោតសាច់ហើយនឹងខ្មៅរោបងសិង្ចក់បងប្រភេទសាច់តាជាក់ស្ាយ95គីឡូមួយហ្វ្រីមួយតែម្ដងចានេះបងនេះគេមានរោបខាវជូនបងហើយរោបងសិង្ចក់ចង់ចកេះក្រោយឲ្យបងមួយទៀតសាយមានដល់95គីឡូចោះមានប៉ុនគ្នាហាងនេះបងចាសាយធំតិចគ្នាមានតូចមានធំណា16ដុល្លារលេខកូ43ខ្ញុំចូលមកបានតិចទេចាណេះដាក់មួយឈុតមួកខ្មៅយកមួយទៀតបានហ្វ្រី10ទៀតអែមសែមខ្ញុំលោអត់តាន់ទេបងអវ៉ាន់យកមកបុកច្រើនចង់យកមកឃើញណាម៉ូតស្អាតខ្ញុំក៏មកបានតិចតួចមកសាយ10 20រូបអីទេចាចង់បងដាក់កូ43រូបបងចិញ្ចក់បងឃើញហែរូបវែងហើយចំណេញ2ជាន់បានខាវមួយជាន់ក្នុងមួយជាន់សាច់តកបងស្រួលព្រើពាក់ស្អាតសាយគីឡូ40ដល់គីឡូបង95គីឡូលេខកូ43 16ដុល្លារយកមួកមួយហ្វ្រី10ទៀតចាណែមួក6រៀល5កាក់ brand channel ស្រាស្រួលប្រើពាក់អត់ឈឺក្បាលអត់ស្អាតក្បាលទេណាបងណាចាចង់មួកមួយរោបមួយអហ្វ្រីដឹកជូនណាបងណាបងយកចិញ្ចក់ដាក់លេខកូដចា43បងអូចំណាញ់លេខកូដ43ចេអត់ចំណាញ់អត់យកលុយណាព្រោះអានេះបងបានរោប2ជាន់ណាបង
16ដុល្លារមួក1រ៉ូប1បងស្រីហ្វ្រីដាំចារ៉ូបជីងចាក់នេះស្អាតខ្លាំងអ្ហ៎បងសាច់តកតកឯងគីឡូ45ដល់គីឡូ95គីឡូពាក់សាយអីយកសាយហ្នឹងអត់ច្បាស់សាយបងខមិនគីឡូបងសាយតូចសាយធំប្រើបានបងតែងតែឯងគ្រប់ខាវនេះមួយក៏បានណាណាចាចំណាញ់បងមានសាយគ្រប់លេខគីឡូ45ដល់ខ្សែ95លេខកូដ43 16ដុល្លារជូនចែសំឡាញ់ចាបាន2រ៉ូបចំណាញ់ណាពាក់2សាយបានទៀតណាចាដាក់មួយឈុតមួកខ្ញុំទៀតខ្ញុំហ្វ្រីដឹកឲ្យមួក6រៀល5កាក់នេះបងស្អាតជាឈុតហ្មងចង់បងមួករ៉ូបចិញ្ចក់នេះបងបងយកឲ្យហើយខ្ញុំទៅនាមស្អាតជូនឃើញហ៎ចាណា16រៀលឯបង95គីឡូចោះចិញ្ចក់ហ្នឹងសាច់ស្អាតតាសាច់វាតិចអាបងណាចាថែមមួកមួយទៀតពណ៌ប្រផេះមួកណាពណ៌ប្រផេះបងបងពណ៌ខ្មៅបងមួកពណ៌ខ្មៅមិនប្រផេះទេចាមួកខ្មៅតាពណ៌ខ្មៅហ៎បងយកកោ 43 4X ថែមមួកពណ៌ប្រផេះមួកខ្ញុំពណ៌ថ្នោតពណ៌សាច់ហើយនឹងពណ៌ខ្មៅបងចាពណ៌ខ្មៅមានប្រផេះហីចាខមមិនពណ៌ម្ដងទៀតណាចាណាអូយស្អាតតបងនិយាយទៅរោបងចាក់ហ្នឹងបងបងណាឃើញណាដាក់លេខតែងហីពណ៌ចំណាញ់ណាបងបាន12តង់ហើយថែមមួកខ្ញុំទៀតទៅខ្ញុំហ្វ្រីដឹកជាឈុតហ្មងមួកតា65កាក់អេបងចាយបងប្រើរដូវកាលចូលឆ្នាំនេះបងខ្មៅអរគុណច្រើនបងរីណាបងចាមួក Channel ទៀតតបងសាច់ឡើងស្មូតតនស្រួលប្រើចាំងរោបចិញ្ចក់លេខកូ43 16ដុល្លារបាន2រោបបងហីបើយកបុកមួកមួយយកហ្វ្រីដឹកចំណាញ់ណាចាឈុតហ្នឹងពាក់ដល់លេងតានាមកស្អាតគីឡូ95ចោះរោបចិញ្ចក់កូ43អាវ៉ាន់ភីច្រើនខ្ញុំមានសាយតែខ្ញុំនិយាយជាគីឡូយកហ្មងចាខ្ញុំអត់និយាយសាយទេបងស្រួលបងស្ដាប់តន់បងខមមិនចឹងណាបងនេះចាអ៊ីមកខាំតោះចង់បោះចង់បានបងអាចខមមិនបានចាតោះចង់រោបលើខ្លួនបងដាក់លេខកូ06ខ្ញុំមានជំនងពណ៌ឈូកហើយខ្ញុំមានជាមួយនឹងពណ៌របស់គេគឺជំនងពណ៌ចាឈាមជ្រូកបងប្រភេទរោបសាច់យឺតណាគីឡូបង45ដល់ចែ95គីឡូចោះបងដាក់លេខកូ06 16ដុល្លារ230 230ហ្វ្រីដឹកបងតានីជូនមកអាវ៉ាន់នេះយកតពាក់ម្នាក់មួយយើងដាក់តរោបមួយពាក់នៅផ្ទះដើរលេងទៅម៉ាណាប៉ុណ្ណឹងម៉ែបានហើយថែមមួកខ្ញុំមួយទៀតទៅមកស្អាតបាត់តែបងណាចឹង06ខ្ញុំមានចំណងពណ៌ឈូក06ខ្ញុំមានចំណងពណ៌ឈាមជ្រូក45ដល់ចែ95ណារោបសាច់យឺតចែ16ដុល្លារ230 230ណាបងណាចាសាច់យឺតបងអត់ដៅទេណាបងណាមកលំមុំស្រួលស្លៀកស្រួលខ្លួនគីឡូ45ដល់ចែគីឡូ95គីឡូសាយ M ដល់ចែ 4XL ណាបងណាសាកសាយអីបងយកសាយហ្នឹង16ដុល្លារ2រោប30 2រោប30បងលេខកូដរោបបងខមលេខកូដ06សាយខ្ញុំមានរហូតដល់បង 4XL សម្រាប់បងគីឡូ95ចូលរួមកម្មវិធីបានសាច់ប្រភេទ highlight ភ្លឺស៊ីមមកពីនាងតែម្ដងចាបងមកតគ្នាណាចាសៀកឃើញរៀងស្អាតសំខាន់សៀកស្លាស់ខ្លួនហើយវាសាច់យឺតតបងប្អូនណាអត់មានតឹងចៀតអីទេអ្វីដែលសំខាន់បងទទួលបានជាមួយនឹងថ្លែស្អាតហើយជាមួយនឹងរូតចំហៀងងាយស្រួលដោះស្លៀកសាយនេះធំជាងគេសម្រាប់បងស្រី 4XL គីឡូបង90 95ចាចង់បងដាក់06ឈូក06ឈាមឈូកបង16ដុល្លារ230អូនដាក់ហ្វ្រីចាបងសំឡាញ់ណា25ខាត់ក្រុងតែម្ដងចောင်းគីឡូ78 995 45គីឡូដល់95គីឡូចោះដាក់កូន06ឈូកនឹងពណ៌ឈាមជ្រូកប្រភេទពពក់រោបសាច់យឺតយកទៅសៀកភ្លាមហ្មងបងប្អូនចាសាច់យឺតស្រួលពេកអីបងណាចាប្រភេទម៉ូតរបស់គេសៀកចាញ់ដងខ្លួនឃើញរៀងឃើញចកេះចង់បងដាក់06ឈូក06ជាមួយនឹងពណ៌ឈាមជ្រូកបងសាយនេះធំណាសម្រាប់ 4X ចង់ខ្ញុំមានទំហំតូចធំបងមកចាំអារម្មណ៍ទេបងខមមិន06ភ្ជាប់ពណ៌ហើយនឹងគីឡូលក់ឲ្យចែតម្លៃ16ដុល្លារមួយគូ30មួយគូ30សម្រាប់សូងហ្នឹងលក់បញ្ញាបងហ្វ្រីដឹកចាញ់ថ្លៃដឹកជូន2ទៅ3ដុល្លារទៀតបងគិតមើលហើយរូបនេះបើឧទាហរណ៍បងតេញបានតម្លៃ25បងខ្ញុំតនីឲ្យអត់ខម20ទេ16ដុល្លារ2រូប30មកអនឡាញសុកខ្មែរតែញ៉ាត់បានទេចែខ្ញុំតនីជូនចាតែពេកខ្ញុំមិនលក់ជូនបងបានដោយសារវ៉ាន់កំងខ្ញុំកំងយកមកផ្ទាល់ចង់បើយកឈូកដាក់ឈូកបងយកឈាមឈូកបងដាក់ឈាមឈូកបងដាក់លេខកូ06ចូលរួមកម្មវិធីផ្សេងផ្សេងបានបងចាស្លាញ់ពោអីយកពណ៌ហ្នឹងបងនេះមកពណ៌ទៀតពណ៌ឈាមឈូកពណ៌លើខ្លួនខ្ញុំពណ៌ឈូកស្រីប្រភេទពួកសាច់យឺត06ឈូក06ឈាមឈូកបងតាទៀតតួខមមិនចេះលេខទូរស័ព្ទបងនេះអត់លេខទូរស័ព្ទអត់បានទេយកឈូកគីឡូ95បានចេះចាចាយកឈូកណានេះពណ៌ឈាមជ្រូកបងហាយឡាយកណ្ដាហាយឡាយភ្លឺបងកន្លែងនេះដិនហើយបងចាមានកម្មអីមានតបងប្រកបមកគ្រប់មកគ្រប់ជូនបងទៀតប្រភេទសាច់ប៉ាក់ប៉ែមជូនចែកន្លែងកហ្នឹងគឺស្អាតបាច់ពាក់សាច់កក៏បានដែររូបចំហៀងឯងស្រួលដោះស្លៀកចាំបងដាក់មកបងពណ៌ឈាមជ្រូកជាមួយនឹងពណ៌ចាឈូកបងលេខកូ06អាវ៉ានេះសាច់យឺតស្រួលពាក់ធម្មតាគ្រាន់ថាគេលេងម៉ូដឌីហ្សាញជាមួយនឹង highlight ពណ៌ភ្លឺចាចង់ពាក់ធម្មតាឯងបងអត់មានថាកន្លែងណាចន្លោះណាគេថាបងយកទៅស្ទើស្លៀកឯងយកទៅសៀកមកស្រួលខ្លួនដោយរូបគេដោយរូបឯងចាគ្រាន់ថាម៉ូដវាបានស្អាតដល់បងនេះចាស្រួលពាក់
06លេខទីតាំង06កឡូឈូកឈាមឈូកបងយក2រូបតែ30ទេណាចេះណា2រូប30សេលៃដឹកហ្វ្រី2រូប30សេលៃដឹកហ្វ្រី2រូប30សេលៃដឹកហ្វ្រីលេខកោ06ចាសាច់យឺតលះហ្មងកឡូ45ដល់បងកឡូ95ពេលអត់តឹងអត់ចៀតអត់ធូរអត់រលុង2រូប30 2រូប30សេលៃដឹកហ្វ្រីតែញ៉ាំហើយចែខ្ញុំប្រម៉ូសិនយកខ្ញុំលក់ប្រញាប់ខ្ញុំលក់ឆាប់អស់ខ្ញុំលក់ប្រញាប់សម្រាប់ដូចគ្នាទេចាំចែតេញទុកទៅអវ៉ាន់ទំតលាក់មកពីកង់កង់3មិញចែចាចាំបាយយក2 30 2 30 2 30លេខក៏06យក2រូបសាយ4 XL អូខេចែយក2រូបសាយ XL អូខេចែណា2 30 2 30បងអត់ដឹងសាយក៏មិនគីឡូគីឡូ5ដាក់5គីឡូ6ដាក់6គីឡូ7ដាក់7 2រូប30 2រូប30សាយឡៃដឹកហ្វ្រីខមមិន06បងអើយសំខាន់បងអាចយករូប1យក1ត្រូវអត់បើយកមួក1យកហ្វ្រីដឹកទៀតចារូប1មួក1ហ្វ្រីដឹកមួក6រៀប5កាក់ឯណាបងនេះខ្ញុំសាលជូន brand channel ស្រាស្រួលពាក់បងយករូប1មួក1ប្អូនស្រីហ្វ្រីដឹកពួកមានខ្មៅមានសាច់មានថ្នោតចាមួកមានខ្មៅមានសាច់មានថ្នោតបងយកមួក1រូប1ប្អូនស្រីហ្វ្រីដឹកចាមួក channel ស្រាស្រួលប្រើបងណែខែនេះបងខ្ញុំចែកបងហ្មងចាខែក្តៅហែងហ្មងបងអើយចង់កុំចារឿងមួកម៉ាស់វ៉ែនតាបងស្រីយកមួកមួយយករូបមួយយកហ្វ្រីដឹកមួក6រៀប5កាក់រើសពណ៌បានយក06ឈុកឈាមឈុក XL អូខេចែអ្នកសៀឡៃ2 30 2 30យកហ្វ្រីដឹកទាំងអស់បងស្រីសៀឡៃ2 30 2 30យកហ្វ្រីដឹកឲ្យចែទាំងអស់2រូប30 2រូប30យកហ្វ្រីដឹកឲ្យចែទាំងអស់មួកមួយរូបមួយហ្វ្រីដឹករូបមួយមួកមួយហ្វ្រីដឹកដូចគ្នាយកឈុកមួយគីឡូ70យកសាយ XL យក2ពណ៌ចែកដាក់2ពណ៌ហ្មងអត់ចែចាពាក់សាយអីយកសាយនឹងអត់ច្បាស់សាយខមមិនគីឡូ2 30 2 30 2 30មួក1រូប1ប្អូនហ្វ្រីដឹកចែមួក channel 6រៀប5កាក់ស្លាញ់សាច់យកសាច់ស្លាញ់ថ្នោតយកថ្នោតស្លាញ់ខ្មៅយកខ្មៅមួក brand channel ស្រាស្រួលពាក់បងអត់ធ្ងន់ក្បាលទេណាតម្លៃ13ដុល្លារ5កាក់លក់ចែ6រៀប5កាក់បងយករូបមួយមួក1យកហ្វ្រីដឹកមួកមានសាច់មួកមានថ្នោតមួកមានខ្មៅ06ឈុកហើយវែងសុំគីឡូ06ឈុកអូខេគីឡូ70បងយក06ឈុកគីឡូ95យក2រូបបង2រូប30សេឡៃដឹកហ្វ្រីតនីលក់ប្រញាប់សម្រាប់ទាំងអស់គ្នាបងខាតចំណេញអត់គិតទេណាចាធ្វើម៉េចប្រញាប់ចេញអវ៉ាន់2រូប30 2រូប30សេឡៃដឹកហ្វ្រីបងបងនៅខាតវេលុយថ្ងៃហ្នឹងដាក់អវ៉ាន់ចេញថ្ងៃហ្នឹងស្អែកបានអវ៉ាន់ឯចេះត្រៀមទុកពាក់ឆ្នាំថ្មីគីឡូ45ដល់ចែគីឡូ95គីឡូចោះចាបងខមមិនបានលេខក៏06ខ្ញុំមានចំណងពណ៌ឈូកខ្ញុំមានចំណងពណ៌ឈាមឈូកចាណាសាច់យឺតបងស្រួលពាក់គីឡូ45ដល់95សាយអមដល់ហូតដល់បង4 XL ដាក់លេខក៏06ពណ៌ឈូក06ឈាមឈូកសាច់យឺតស្មូតហ្មងឃើញទេសម្រងវែងទៀតគីឡូ45ដល់គីឡូបង95ហ្មងអមដល់4 XL ក្នុងបងនេះចាចង់សាកសាយអីយកសាយនឹងទៅពណ៌ឈាមជ្រូកចាបងប្អូនអរគ្នាជួយនឹងពណ៌ឈូកបងណា16ដុល្លារ2 30ហោះដងខ្ញុំលក់1 20ចា2រូប40ថ្ងៃនឹង1 16 2 30សេឡៃដឹកហ្វ្រីគីឡូ45ដល់ចែ95គីឡូរូបសាច់យឺតសាច់កណាត់ highlight ភ្លឺបងអត់ប្របាក់ស្លៀកទេដូចគេដូចឯងនឹងគាត់ថាម៉ូតគេ design highlight ភ្លឺបញ្ចប់ជាមួយនឹងគេហៅថាប៉ាក់កលែងកោឲ្យបងមកអែមទៀតដាក់ទៅបងមកចូលឆ្នាំខែមួកខ្ញុំមួយរូបខ្ញុំមួយហើយឯងមកស្អាតសំខាន់បងស្រួលស្លៀកតោះដាក់លេខទីតាំងបងគីឡូ45ដល់95មានពណ៌ឈាមឈូកចែឲ្យពណ៌ឈូកលើខ្លួនខ្ញុំពណ៌ឈូកឯងមកពណ៌ទៀតពណ៌ឈាមឈូក2 30 2 30បងមកស្រុកខ្មែរអត់មានលក់ឯងខ្ញុំតានីអវ៉ាន់នេះបាច់ឆែទៅដល់ទីណាឯងបងអត់ផុតពីហាងខ្ញុំទេតែខ្ញុំលក់តម្លៃធូរធូរថ្លៃជូនបងទេខ្ញុំលក់ប្រញាប់ឈប់ខ្ញុំលក់បានតែ2 3ថ្ងៃទៀតទេចេះណាចង់ដាក់លេខទីតាំងឲ្យខ្ញុំចា16ដុល្លារមកគូ30ចេលេខក៏06យកឈូកអូខេបងយក2ពណ៌សាច់ XL អូខេចេគីឡូ45ដល់ចេគីឡូ95លេខក៏06ដាក់លេខក៏06ឈូក06ឈាមជ្រូក2 30 2 30សេឡៃដឹកហ្វ្រី95គីឡូចោះយកមួកពណ៌តាវយកមួកពណ៌តាវយកមួកពណ៌ថ្នោតបងអូខេចេបងហើយរូបមួយមួកមួយហ្វ្រីដឹកថ្ងៃនេះមាន brand មួក channel ឲ្យចេចាយជូនចេនៅក្នុងការ live 6រៀប5កាក់នៃរដូវក្តៅនេះ6រៀប5កាក់ស្រាស្រួលពាក់ brand channel បងមកអនឡាញណាមានលក់យកឲ្យខ្ញុំវិញនេះចាខ្ញុំលក់315កាក់ណាថ្ងៃនេះលក់ខាតដែរបងតែអត់ជាបញ្ហាសុខចិត្តនៅក្នុងការចាយជូនបងព្រើខ្ញុំអត់មានអីឲ្យទេមានតែមានអវ៉ាន់ក្នុង stock ខ្ញុំលក់ធូធូជូនចេមួក6រៀប5កាក់ចែមួក1រូប1ហ្វ្រីដឹកយកមួកថ្នោតមួយថែមដែរអូខេចេតោះចង់06ឈាមឈូក06ជាមួយនឹងពណ៌ឈូកបង16ដុល្លារ2 30 2 30 45ដល់ចែសម្លាញ់95គីឡូតែអាវ៉ាន់កុំសាយសាយសាយគីឡូកុំគិតច្រើនបងមើលអាវ៉ាន់ណាម៉ូតស្អាតបងគីឡូមិនចេះដាក់ប៉ុណ្ណឹងស្ដាប់អ្នកលក់គេប្រាប់ថាគីឡូ95ចោលបើលើស95កុំយកបើចែគីឡូ5គីឡូ6គីឡូ7គីឡូ8គីឡូ995ចេះយកសេរីអាវ៉ាន់ដាក់មកដល់ខ្ញុំមានសាយចេះស្លៀកហើយ16ដុល្លារ2 30សម្រាប់តនិកសេអាចចេះណា
ចាយកលេខម៉ូតគ្នាបានបងយកលើខ្លួនយកមានពណ៌ឈូកមានឈាមឈូកលេខក៏06រូបចំហៀងស្រួលស្លៀកប្រភេទអវ៉ាន់សាច់យឺត06ឈូក06ឈាមជ្រូក45គីឡូដល់ចែក95គីឡូ230 230បងសម្លាញ់តែងតម្លៃបោះដុំទៅដល់ហងចាក់ក៏មានដែរអវ៉ាន់ផើសៃអវ៉ាន់ហាងមានទំហំមានសៃមានលេខមានខ្នាតត្រឹមត្រូវយកទៅអត់កលុងខុងអត់ប្របាក់ស្លៀកសាច់យឺតដូចគេដូចឯងឯងគ្រាន់តែគេ highlight សាច់ភ្លឺអញ្ចឹងណាចាប៉កលែងកោជូនចេដើរលេងកម្មវិធីសេរី16ដុល្លារ230 230ហត់ដងខ្ញុំលក់មួយ22 40ទៅឯងគេឯងបងខ្ញុំលក់បានប៉ុន្មានថ្ងៃឯងអត់ຕົកអវ៉ាន់ទេណាខាតចំណេញខ្ញុំគិតក្រោយ230 សែនឡាយដឹកហ្វ្រីអ្នកយកបានដាក់លេខទូរស័ព្ទបងកំរអស់ចេះចាតោះដាក់លេខទូរស័ព្ទចេះណាចា06យកឈុកឈាមជ្រូកយក2ពណ៌ហ្មងចេះដាក់យក2ពណ៌មិនហ៊ានរាប់ពណ៌ឯងចេះយក06 2ពណ៌លេខទូរស័ព្ទគីឡូចេះយក06 2ពណ៌លេខទូរស័ព្ទគីឡូ230 230យកមួយខ្ញុំប្រាប់ពណ៌បងឈុកឬក៏ឈាមជ្រូកចា16ដុល្លារដល់មកនេះ230 230 230ហ្វ្រីដឹកដល់ចដាផ្ទះ25ខេត្តក្រុងភូមិដបងណាអីក៏ខ្ញុំដឹកដល់ដែរដាក់លេខទីតាំងឲ្យខ្ញុំណាអត់មានលេខទីតាំងអត់បានទេអ្នកសែឡាយគឺដាក់230បងតាបងអត់សែគឺគេឆែកសេវាបងតដែរលេខបងណាចាអញ្ចឹង230 230យកឈុកគីឡូ55សុំលេខទូរស័ព្ទ85គីឡូយក2ពណ៌លេខក៏06អូខេបងយកពណ៌ឈុកគីឡូ70អូខេចែថែមមួកថ្នោត1អូខេចែមួក1រ៉ូប1ហ្វ្រីដឹកមួក1រ៉ូប1ហ្វ្រីដឹកមួកខ្ញុំដាក់តម្លៃនេះ6រៀលកន្លះស្មាកាហ្វេបងមួយកែវហ្វេប្រេនចាកុំចោលរដូវក្តៅខ្ញុំចាយចូលបងប្រើឯងខ្ញុំលក់ខាតចូលខ្ទង់5ដុល្លារតានីសាច់មួកអវ៉ាន់ល្អប្រើរាប់ម៉ឺនឆ្នាំចាមួកមានសាច់មួកមានថ្នោតមួកមានខ្មៅមួកមានសាច់មួកមានថ្នោតមួកមានខ្មៅចាយបងៗប្រើ6រៀល5កាក់បាច់តោះ